ខ្មៅខាត់ពេលយូរនៅក្នុងថ្ងៃនេះយើងនឹងនិយាយតាក់ទិនអំពីរឿង resort ឲ្យសពតែម្ដងសាច់រឿងទី1នេះត្រូវបានចែករំលែកដោយ fan នៅកម្មវិធីជាអ្វីដែលរឿងហេតុនេះកើតឡើងតាំងពីឆ្នាំ2017មកម្លេះនៅឯប្រទេសសៀមខេត្តខោយ៉ៃដំណើរកម្សាន្តមួយនេះគឺធ្វើជាលក្ខណៈគ្រួសារមានមីងមានពូមានអ៊ំមានគ្រួសារមិត្តភ័ក្តិសរុបទាំងអស់ប្រហែលជា30នាក់មានក្មេងមានចាស់គឺច្រើនខ្លាំងមែនទែន30នាក់ច្រើនខ្លាំងចង់ដឹងថាតើសាច់រឿងរបស់គាត់បានជួបអ្វីខ្លះនៅក្នុងខេត្តខោយ៉ៃប្រទេសសៀមហើយបើសិនជាបងប្អូនកំពុងតែស្ដាប់នេះកុំអាលចោលប្រកាន់ថានៅតែដើរលេងនៅប្រទេសសៀមទៀតអាកំពុងឆ្លោះគ្នាហើយបងប្អូនសូមមេត្តាពិចារណាមែនទែនណាបងប្អូនណាព្រោះសាច់រឿងនេះបានកើតឡើងតាំងពីឆ្នាំ2017មកម្លេះមិនមែននៅក្នុងឆ្នាំ2025ទេអញ្ចឹងនៅពេលនោះខ្ញុំជឿជាក់ថាអ្នកស្ដាប់មួយចំនួនបងប្អូនមួយចំនួនប្រិយមិត្តមួយចំនួនក៏ដើរលេងនៅឯប្រទេសសៀមដែរអញ្ចឹងតោះយើងចូលទៅក្នុងសាច់រឿងរបស់គាត់ទាំងអស់គ្នាដូចបានបញ្ជាក់ហើយកាលអំឡុងឆ្នាំ2017ក្រុមគ្រួសាររបស់គាត់បានរៀបចំដំណើរកម្សាន្តមួយមានទាំងចាស់មានទាំងក្មេងដោយតែបានរៀបរាប់ខាងដើមទៅឯខេត្តខោយ៉ៃប្រទេសថៃដោយពួកគាត់បានកក់អូតែលមួយហើយគាត់បានផ្ញើរូបថតអូតែលនឹងមកខ្ញុំដែរហើយខ្ញុំអាចអះអាងថាគឺស្អាតខ្លាំងមែនតើការរចនាម៉ូដការផ្ដល់អារម្មណ៍ទៅដល់អតិថិជនការផ្ដល់អារម្មណ៍ទៅដល់ភ្ញៀវដែលបានមកដល់ resort របស់គេហ្នឹងគឺវាពិសេសមែនតើព្រោះរចនាទាំងអស់គឺមានស្ពានមានស្រះទឹកហើយបែបផែននៃអគារទាំងអស់គឺការរចនាឡើងមកបែបផែនប្រទេសអង់គ្លេសមានវាលស្មៅខៀវខ្ចីបូករួមជាមួយនឹងដើមឈើធំព័ទ្ធជុំវិញនឹងបរិវេណអូតែលហ្នឹងនិយាយសួរសាប់ទៅដូចវាំងស្ដេចអង់គ្លេសចឹងគឺប្រហាក់ប្រហែលហ្នឹងហើយខ្ញុំឃើញរូបមួយហ្នឹងហើយខ្ញុំក៏សរសើរថាគេរៀបចំបានល្អមែនតើការធ្វើដំណើររបស់គាត់គឺតាមរថយន្តចេញពីប្រទេសកម្ពុជាតាំងពីព្រលឹមមកម្លេះមិនដឹងថាតាំងពីម៉ោងប្រហែលឆ្លងចូលដែនដីរបស់ប្រទេសសៀមចូលដល់ខេត្តខោយ៉ៃដល់ទីតាំងប្រហែលជាម៉ោង5ល្ងាចព្រះអាទិត្យពេលហ្នឹងគឺរៀបនឹងលិចហើយអញ្ចឹងនៅពេលដែលទៅដល់អូតែលភ្លាមគ្រប់គ្នាក៏បានដែរវ៉ាន់ហើយឡើងទៅបន្ទប់នីមួយៗទៅតាមលេខសោដែល receptionist គេបានហុចឲ្យអ្នកណានៅជាន់ទីប្រមាណពួកគាត់តម្រង់អូវ៉ាលីដាក់នៅក្នុងតាមបន្ទប់របស់ខ្លួនឯងគូបញ្ជាក់ផងដែរថាខេត្តមួយនេះគឺជាលើកទី1ហើយដែលពួកគាត់បានទៅដល់បានទៅលេងសម្រាប់សមាជិកទាំងអស់មិនមានអ្នកណាម្នាក់នោះឡើយដែលធ្លាប់មានបទពិសោធន៍ធ្លាប់បានដើរស្គាល់ទីតាំងភូមិសាស្ត្រនៅខេត្តនេះទេដូច្នេះហើយនៅពេលដែលម្នាក់បានដាក់អីវ៉ាន់ហើយពួកគាត់ក៏ចុះមកខាងក្រោមនៅពេលដែលចុះមកខាងក្រោមស្រាប់តែអ្នកមើលក្មេងរបស់មិត្តភ័ក្តិរបស់ម៉ាក់របស់ម្ចាស់សាច់រឿងហ្នឹងណាក៏លាន់មាត់ថាចេះអត់ដឹងថាម៉េចសោះបន្ទប់របស់គាត់នៅពេលដែលចូលទៅគឺមានអារម្មណ៍ក្តៅខ្លាំងមែនទែនមិនមែនដោយសារតែអត់ទាន់បើកម៉ាស៊ីនត្រជាក់ទេព្រោះដោយសារតែក្នុង resort មួយនេះនៅពេលដែលដឹងថាភ្ញៀវមកដល់ម៉ោងប្រហែលគឺគេបើកម៉ាស៊ីនត្រជាក់ហើយគាត់បានមើលតេឡេម៉ាស៊ីនត្រជាក់ឃើញលេខ16ហើយគាត់បានយកដៃទៅស្ទង់ជាមួយនឹងម៉ាស៊ីនត្រជាក់ក៏ខ្យល់ចេញមកត្រជាក់ខ្លាំងណាស់ដែរប៉ុន្តែហេតុអ្វីបានបន្ទប់ទាំងមូលគឺក្តៅហប់ក្តៅភាយខ្លាំងមែនទែនពេលនោះហើយដែលចៅវាយរបស់អ្នកមើលក្មេងម្នាក់ហ្នឹងបានប្រាប់គាត់ថាប្រហែលជាបន្ទប់នឹងបែរទៅថ្ងៃហើយទើបបានវាមិនត្រជាក់សោះអញ្ចឹងទើបបានវាមានអាកាសធាតុបែបហ្នឹងទើបបន្ទប់នឹងវាហប់ខ្ញុំគិតច្រើនអីហើយនេះជាហេតុការណ៍ទី1បើសិនជាបងប្អូនស្ដាប់ទៅវាស័ក្តិសមហេតុផលទៅតាមបែបវិទ្យាសាស្ត្រហើយបងប្អូនបើបន្ទប់នឹងបែរទៅថ្ងៃច្បាស់ណាស់ទោះបើមិនសិនត្រជាក់ប៉ុណ្ណាក៏ដោយក៏វាមិនសូវត្រជាក់ដែរអញ្ចឹងយើងបន្តសាច់រឿងរបស់គាត់ទៀតថាតើមានរឿងអ្វីកើតឡើងក្រោយពេលជុំគ្នានៅខាងក្រោមហើយពួកគាត់ក៏ពិចារណាថាតើល្ងាចនេះញ៉ាំអីដូចបានបញ្ជាក់អញ្ចឹងដោយសារតែពួកគាត់ទៅតែមកខេត្តនេះលើកទី1ពួកគាត់មិនស្គាល់ពីទីតាំងភូមិសាស្ត្រនោះទេដូច្នេះហើយទៅបានគាត់សម្រេចចិត្តថាឥឡូវមិនបាច់គិតអីច្រើនទេដោយសារតែយើងនៅក្នុង resort នេះតែមួយយប់ទេហើយថ្ងៃស្អែកយើងនឹងធ្វើដំណើរទៅវិញអញ្ចឹងកុំឲ្យស្មុគស្មាញកុំឲ្យជីដើររកអីនាំទៅអស់កម្លាំងទេឥឡូវយើងយប់ដូចគ្នាហើយយើងញ៉ាំអីនៅអាហារដ្ឋានរបស់អូតែលតែម្ដងទៅសមាជិកទាំងអស់ក្រោយពីស្ដាប់ឮយោបល់មួយនេះហើយក៏ឯកភាពថាគំនិតល្អតាយ៉ាងហោចណាស់យើងញ៉ាំអីហើយយើងអាចមានពេលកម្សាន្តជុំគ្នាដើរមើលបរិយាកាសដើរមើលបរិវេណ resort គេមើលគេធ្វើរបៀបមិនខ្លះពេលនោះពួកគាត់ក៏សម្រេចចិត្តដើរតម្រង់ទៅអាហារដ្ឋានជា restaurant នៅក្នុង resort មួយហ្នឹងពួកគាត់ញ៉ាំអីហើយប្រប្រាច់ហើយក្មេងៗក៏ឡើងទៅលើបន្ទប់ឯចាស់ពួកគាត់នៅកន្លែងសប្បាយនៅខាងក្រោមណាគាត់ញ៉ាំអីញ៉ាំស្រាញ៉ាំអីចឹងទៅដែលបង្កបរិយាកាសធម្មតាតែជុំគ្នាវាមានតែប៉ុណ្្នឹងឯណោះបងប្អូនអញ្ចឹងបើសិនជាយើងបកទៅម្ចាស់សាច់រឿងវិញគាត់ក៏ឡើងទៅបន្ទប់ដូចគ្នាដែរតែគាត់ទៅធ្វើអីនៅក្នុងបន្ទប់របស់គាត់គឺមានវេរ៉ង់ដាមួយដែលគាត់គិតថាបរិយាកាសល្អណាស់អញ្ចឹងគាត់ក៏ដើរចេញទៅវេរ៉ង់ដា selfie ផងអង្គុយគយគុណក៏នឹកឃើញថាទេតែលេងមិត្តភក្តិរបស់គាត់នៅទីក្រុងភ្នំពេញសិនគាត់ទាញទូរស័ព្ទហើយចាប់ផ្ដើមនិយាយគ្នាជាមួយមិត្តភក្តិនិយាយរហូតដល់ម៉ោង9កន្លះគាត់និយាយសើចគឺសប្បាយខ្លាំងអួនអំពីដំណើរកម្សាន្តរបស់គាត់ជាដើមណាស្រាប់តែម្ដាយរបស់គាត់ដើរអឺតមកទីតាំងរបស់គាត់ហើយក៏សម្លក់គាត់សម្លក់របៀបថានិយាយតិចមើលគេញ៉ាំប្អូនគេញ៉ាំរឿងអ្នកនៅចិត្តនឹងគេញ៉ាំនិយាយសើចលឺដូចនៅក្នុងផ្ទះរបស់ខ្លួនឯងហើយការសម្លក់របស់គាត់នឹងគឺជារឿងធម្មតារបស់ម្ដាយគាត់ហើយអញ្ចឹងក្នុងករណីនេះហើយដែលម្ចាស់សាច់រឿងគ្រាន់តែឃើញកែវភ្នែករបស់ម្ដាយរបស់ខ្លួនឯងភ្លាមក៏ដឹងថាគាត់ចង់មកស្ដីឲ្យហើយអញ្ចឹងគាត់ក៏ចាប់ផ្ដើមបន្ធូរសំឡេងគាត់បន្តនិយាយជាមួយនឹងមិត្តភក្តិទៀតនៅពេលដែលនិយាយទូរស័ព្ទកាន់តែជក់ទៅសំឡេងក៏វាកាន់តែលឺទៅបូករួមជាមួយនឹងការសើចក្អាកក្អែផងនោះម្ដាយរបស់គាត់ក៏ទ្រាំលែងបានដើរមកជាលើកទី2តែចម្លែកត្រង់ថានៅពេលដែលម្ដាយរបស់គាត់គាត់លឺស្នូជើងម្ដាយរបស់គាត់ដើរមកហើយម្ដាយរបស់គាត់បានដើរមកមើលគាត់មុននោះគឺឈរសម្លក់
ប៉ុន្តែដងនេះគ្រាន់តែដើរមកដល់គ្រាន់តែឃើញគាត់ភ្លាមម្ដាយរបស់គាត់បែរខ្នងដើរឡើងលឿនចូលទៅក្នុងបន្ទប់របស់ខ្លួនឯងវិញពេលហ្នឹងម្ចាស់សាច់រឿងអត់ចាប់អារម្មណ៍ទេតែនៅក្នុងចិត្តគាត់ក៏ឆ្ងល់ដែរអត់ស្ដីឲ្យទេអត់ស្លោអីហើយគាត់ដើរឃើញគាត់ភ្លាមមិនក៏ដើរបកក្រោយចឹងគាត់ក៏ចាប់ផ្ដើមនិយាយតិចម្ដងទៀតសម្រាប់សាច់រឿងដែលបកស្រាយតាំងពីដើមរហូតមកដល់ពេលនេះវាមានសភាពខ្លីហើយម្ចាស់សាច់រឿងមិនបានជួបអ្វីនោះឡើយរហូតដល់ពេលព្រឹកឡើងអង្គុយញ៉ាំអាហារជុំគ្នាពេលព្រឹកគ្នាប្រមាណជា30ជាងនាក់គាត់ចាប់អារម្មណ៍ខ្លាំងមែនទែនចាប់អារម្មណ៍ថាពូមីងនិងម៉ាក់អ៊ំរបស់គាត់មុខស្លេកទាំងអស់ហើយម្នាក់មិននិយាយរកគ្នាទាល់តែសោះហាក់ដូចជាគាត់មើលភ្នែកគ្នាភ្លាមគឺយល់ថាមានរឿងអីកើតឡើងមើលភ្នែកគ្នាដាក់ភ្នែកចុះហើយបន្តញ៉ាំខ្លួនឯងហើយម្នាក់ចាស់ស្ទើរតែទាំងអស់មុខស្លេកទាំងអស់ជាធម្មតាទម្លាប់របស់ពួកគាត់នៅពេលដែលគេនៅរីសតថ្មីពួកគាត់ចូលចិត្តដើរលេងអញ្ចឹងគាត់ចូលចិត្តតេស្តរីសតតេស្តហូតែលចង់ដឹងគ្រឿងបរិក្ខាររបស់គេវារបៀបម៉េចខ្លះចង់ដឹងកន្លែងសាធារណៈវាមានស្អីគេខ្លះអញ្ចឹងរាល់ព្រឹកឡើងនៅពេលម្នាក់ដើរលេងហើយនេះពួកគាត់តែងតែនិយាយគ្នាឲ្យតែអាហារពេលព្រឹកគឺគាត់សួរគ្នាអូកន្លែងនេះស្អាតណាស់អូកន្លែងនោះស្អាតណាស់អូម្ហូបគេឆ្ងាញ់ណាស់អូក្រែរបស់គេគេស្រួលណាស់ទុនណាស់របៀបអញ្ចឹងតែងតែអួតពីកន្លែងនីមួយដែលគាត់បានទៅចម្លែកព្រឹកមួយហ្នឹងមិនមានអ្នកណានិយាយតាក់ទិនអំពីប្រធានបទមួយនេះតតែសោះសម្រាប់គាត់គឺជាក្មេងម្នាក់នៅក្នុងក្រុមគ្រួសារនៅក្នុងចំណោមអ្នកដើរលេងជាសមាជិកហ្នឹងគាត់សាំតែហើយដែលគាត់ស្ទើរតែដឹងថាចេះផឹកឡើងពួកគាត់នឹងដឹងថានិយាយប្រូលអីហើយប៉ុន្តែទោះថ្ងៃនេះពួកគាត់មិននិយាយអ្វីទាល់តែសោះទាំងអូតែលមួយនេះគឺស្អាតខ្លាំងមែនទែនដូចបានបញ្ជាក់ចឹងអូតែលមួយនេះធ្វើឡើងមានស្រះមានស្ពានមានសួនច្បារបរិបទតាមបែបប្រទេសអង់គ្លេសតែហេតុអ្វីមិនមានអ្នកណាម្នាក់សរសើរអំពីការធ្វើឬក៏ការកសាងឬក៏ការរចនាសូម្បីតែសរសើរថាម្ហូបគេឆ្ងាញ់ក៏មិននិយាយដែរបានត្រឹមតែមុខស្លេកស្លាំងហើយកាយញាត់រៀងខ្លួនមើលមុខគ្នាហើយបន្តញ៉ាំទៀតរហូតដល់ពួកគាត់ញ៉ាំហើយអីអស់ហើយក៏រៀបចំចេញមកប្រទេសកម្ពុជាវិញហើយរឿងរ៉ាវទាំងឡាយបានទម្លាយនៅពេលដែលជន់ទៅដល់ទឹកដីកម្ពុជាហើយអ្នកទី1ដែលទម្លាយរឿងមួយហ្នឹងគឺជាអ្នកមើលក្មេងរបស់មិត្តភក្តិម្ដាយរបស់ម្ចាស់សាច់រឿងហ្នឹងគាត់បានប្រាប់តែចេះយប់ឡើងនៅពេលដែលគាត់គេងគឺគាត់បានយល់សពឃើញថាមានគេចងកសម្រាប់ខ្លួននៅក្នុងបន្ទប់របស់គាត់អញ្ចឹងតើមិនគាត់មានអារម្មណ៍ថាបន្ទប់មួយហ្នឹងគឺក្តៅមកម៉េះហាក់ដូចជាការឲ្យហេតុពីវិញ្ញាណមួយហ្នឹងប្រាប់ថាគេនៅហ្នឹងតែម្នាក់គិតថាបន្ទប់ហ្នឹងបែរទៅថ្ងៃអញ្ចឹងហើយទៅមិនសិនជាឲ្យវាអត់តិចក្នុងករណីហ្នឹងហើយម្នាក់ចិត្តប៉ុន្តែធៀបពិតទៅអ្វីត្រូវបានលាតត្រដាងនៅក្នុងសុបិនរបស់គាត់គឺពិតជាមានគេចងកសម្រាប់ខ្លួននៅក្នុងបន្ទប់គាត់បកទៅហេតុការណ៍មួយទៀតគឺអ្នកមីងរបស់គាត់និងប្តីគាត់នៅក្នុងមួយយប់ហ្នឹងគឺគាត់ឮសំឡេងក្មេងរត់ពេញនឹងតែម្ដងរត់ផងបលែងគ្នាផងសើចកាកហើយនៅពេលដែលពួកគាត់ងើបមកមើលគឺមិនមានអ្នកណាទាល់តែសោះកាន់តែលឺទៅរហូតដល់គាត់បើកទ្វារអឺតមើលយប់ស្មាននេះហើយអ្នកណាបលែងក្មេងឲ្យរត់លេងហ្នឹងក៏នៅតែមិនឃើញដែរគាត់ព្យាយាមចេញទៅវេរ៉ង់ដាអឺតមើលឆ្វេងអឺតមើលស្ដាំមិនមានសំឡេងក្មេងទាល់តែសោះរហូតគាត់ដឹងថាសំឡេងដែលរត់នៅក្នុងបន្ទប់នោះគឺជាបន្ទប់របស់គាត់រត់នៅក្នុងនឹងតែម្ដងបកទៅអ៊ំរបស់គាត់វិញម៉ោង12យប់គាត់បានងើបឡើងហើយគាត់សង្ងំគេងវិញក៏គេងអត់លក់ដែរអញ្ចឹងហើយគាត់ក៏សម្រេចចិត្តថាបើគេអត់លក់អញ្ចឹងគាត់នឹងចេញទៅវេរ៉ង់ដាខាងក្រៅដើម្បីមើលមេឃមើលផ្កាយរំសាយអារម្មណ៍ព្រោះតែហ្នឹងក៏រៀងថ្លៃដែរអញ្ចឹងក្នុងករណីនេះហើយកុំឲ្យខាតលុយយើង enjoy ណា enjoy កំសាន្តអារម្មណ៍ជាមួយបរិយាកាសទៅគាត់បានប្រាប់ថាអញ្ចឹងនៅពេលដែលគាត់កំពុងតែអង្គុយកែវភ្នែករបស់គាត់បានទាញទៅមើលនៅក្នុងទឹកបឹងនៅក្នុងបរិវេណហូតែលហ្នឹងអ្វីដែលគាត់ឃើញគឺទឹកបឹងហ្នឹងចាប់ផ្ដើមឡើងទឹកចាប់ផ្ដើមឡើងហើយបន្ទប់គាត់ឧទាហរណ៍ថានៅជាន់ទី1មិនមែនជាន់ផ្ទាល់ដីណាគឺនៅជាន់ទី1ទឹកនឹងបានចាប់ផ្ដើមឡើងរហូតលិចជាន់ផ្ទាល់ដីមកត្រឹមកម្ពស់វេរ៉ង់ដារបស់គាត់តែម្ដងគាត់ឃើញបែបហ្នឹងគាត់ដឹងថាខ្មោចលងហើយចឹងក្នុងករណីនេះហើយតែគាត់ដើរទៅសំងំគេងវិញម្ដាយរបស់ម្ចាស់សាច់រឿងវិញអ្វីដែលគាត់ឃើញគឺនៅពេលដែលលើកទី1គាត់បានប្រាប់ថាចេះលើកទី1ដែលគាត់ដើរទៅសម្លក់កូនរបស់គាត់នេះថាកុំឲ្យនិយាយទូរស័ព្ទលឺពេកនេះគាត់មិនឃើញអ្វីទាំងអស់តែលើកទី2គាត់បានប្រាប់ថាគាត់ឃើញមានមនុស្សម្នាក់ទៀតកំពុងតែអង្គុយនៅចិត្តម្ចាស់សាច់រឿងគាត់ឃើញបែបហ្នឹងគាត់ដឹងច្បាស់ណាស់ថាមិនមែនជាមនុស្សនោះឡើយព្រោះបន្ទប់នេះគឺមានតែក្រុមគ្រួសារគាត់ទេចឹងម្នាក់ទៀតហ្នឹងគឺជាខ្មោចហ្នឹងឯងចឹងក្នុងករណីនេះគាត់ក៏លេចភ្នែកឃើញអង្គុយភ្លាមគាត់ត្រឡប់ក្រោយបែរយ៉ាងលឿនជាទីបំផុតហើយម្ដាយរបស់គាត់ងើបឡើងនៅម៉ោងប្រហែលជាមួយយប់គាត់ប្រាប់ថានៅពេលដែលគាត់ងើបឡើងស្រាប់តែគាត់ឃើញគៀកក្រែរបស់គាត់មានមនុស្សស្រីម្នាក់ស្លៀករូបសសក់វែងខ្លាំងមែនទែនអង្គុយមើលគាត់ដើរទៅបន្ទប់ទឹកហើយគាត់គ្រាន់តែឃើញប៉ុណ្ណេះគឺត្រឡប់ក្រោយបែរហើយទ្រាំទល់នោមរហូតដល់ព្រឹកនេះគឺជាសាច់រឿងទាំងមូលរបស់គាត់គួរតែនិយាយថាដោយសារតែបទពិសោធន៍មួយនេះមិនបានកើតឡើងចំពោះគាត់អញ្ចឹងហើយនៅពេលដែលចាស់បាននិយាយទៅកាន់គាត់ណានិយាយជារួមជុំគ្នាទៅវាមានសភាពខ្លីដោយចែកបទពិសោធន៍ហើយចាស់គាត់ក៏មិនចង់និយាយរឿងចឹងច្រើនអត់ព្រោះមានក្មេងៗនៅក្នុងឡានចឹងអ្វីដែលខ្ញុំអាចសង្ខេបបានគឺកុំថាតាមម្ដងប្រទេសកម្ពុជានៅលើពិភពលោកនេះគឺសម្បូរណាស់សម្បូរខ្លាំងមែនតើហើយកន្លែងដែលអាចកើតហេតុច្រើនជាងគេវាសឹងតែការលងដដែលវាសឹងតែកើតហេតុប្រហែលគ្នាគឺសុទ្ធសឹងតែនៅអូតែលទាំងអស់ព្រោះសាកសម័យមើលថានៅក្នុងមួយបន្ទប់មានមនុស្សប្រមាណអ្នកក្នុងការគេងតើមានរឿងអ្វីខ្លះព័ត៌មានប៉ុន្មានដែលបានបិទអញ្ចឹងក្នុងករណីនេះវាមិនចម្លែកនោះទេហើយក៏លើកទឹកចិត្តដែរបងប្អូនទាំងអស់គ្នាសាច់រឿងមួយនេះវាចៃដន្យណាវាចៃដន្យក្នុងករណីដែលថាស្របពេលដែលពួកយើងមានចំនួនហើយខ្ញុំតែនៅតែលើកទឹកចិត្តបងប្អូនទាំងអស់គ្នាមែនតើសូមបំភ្លេចប្រទេសមួយនឹងចោលទៅចាត់ទុកថាប្រទេសមួយនឹងវាមិននៅលើលោកទៅ
ចឹងក្នុងករណីនេះហើយដែលបងប្អូនទាំងអស់គ្នាបើសិនជាចង់ដើរលេងមានប្រទេសច្រើនណាស់ក្នុងការដើរលេងមានផលិតផលជាច្រើនរបស់ប្រទេសដទៃដែលល្អជាងនេះតម្លៃអាចប្រែប្រួលបន្តិចបន្តួចឧទាហរណ៍ថាទំនិញដូចគ្នាដែលផលិតនៅក្នុងប្រទេសសៀមតម្លៃ$1តែបើយើងទិញរបស់ប្រទេសផ្សេងអាច$5កាក់បើសិនជាខ្ញុំគឺខ្ញុំទិញមូលហេតុអីហេតុអ្វីបានខ្ញុំជួយចំណូលរបស់ប្រទេសគេវាជាជ្រុងម្ខាងនៃការគិតរបស់ខ្ញុំវាជាជ្រុងអាត្មានិយមរបស់ខ្ញុំតែប៉ុណ្ណោះតែបើសិនជាយើងពិចារណាទៅថាអូម្ចាស់អាជីវកម្មផ្សេងៗគឺជាប្រជាជនខ្មែរទេដែលទិញអីវ៉ាន់របស់គេយកមកចែកចាយក្នុងប្រទេសអញ្ចឹងក្នុងករណីហ្នឹងបើនិយាយជាមួយម្ចាស់អាជីវកម្មមិនស្ដាប់ទេមានតែអ្នកទិញហ្នឹងសហការគ្នាហើយមិនប្រឡូកតែម្ដងមិនប្រឡាក់ដៃជាមួយនឹងទំនិញទាំងអស់ហ្នឹងហើយបដ ாய் ឲ្យគេលក់ទៅឲ្យសល់ស្តុកទៅឲ្យពួកគាត់ដឹងខ្លួនថាឈប់យកអីវ៉ាន់របស់សៀមមកទៀតហើយមានទំនិញមួយចំនួនដែលជាផលិតផលរបស់សៀមតែវាយថ្នាក់យីហោរបស់ខ្មែរបូករួមជាមួយនឹងការប្រើពាក្យពេចន៍ឬក៏អក្សរនៅលើផលិតផលរបស់គេហ្នឹងសុទ្ធសឹងតែជាខ្មែរប្រហែលជាបងប្អូនយល់ច្រឡំថាអូផលិតផលមួយនេះគឺរបស់ខ្មែរហើយអញ្ចឹងក្នុងករណីនេះខ្ញុំមិនហ៊ានបញ្ចេញថា brand ណាទេតែសូមបងប្អូនមេត្តាប្រយ័ត្នប្រយែងឲ្យបានខ្ពស់អ្វីដែលជាក្តីបារម្ភរបស់ខ្ញុំមួយទៀតដឹងអីគេបងប្អូនយើងមានចំនួនប៉ុណ្ណេះហើយជំរឿទឹកនៅអាចវាស់វែងបានតែជំរឿចិត្តមនុស្សមិនដឹងថាគេវាស់វែងរបៀបម៉េចទេអញ្ចឹងក្នុងករណីនេះហើយយើងមិនដឹងថាលបមួយណាដែលនាំចូលផលិតផលរបស់គេនឹងចូលមកដល់ស្រុកយើងនេះគេដាក់អីគេខ្លះវគេខឹងយើងតាំងពីរឿងសង្គ្រាមនឹងមកយើងពហិការនៅផលិតផលរបស់គេឆ្លៀតយកឱកាសមួយហ្នឹងគេចាត់ចែងយើងតាមផលិតផលធ្វើឲ្យយើងអាយុខ្លីម្ដងតិចទៅក៏យើងថាមិនបានដែរត្រូវបងប្អូនខ្ញុំមិនមែនបំផុសទេសូមបញ្ជាក់អញ្ចឹងក្នុងករណីនេះហើយសង្ឃឹមថាបងប្អូនអាចពិចារណាបានហើយមិនបាច់អះអាងថាយើងទៅមើល label ខាងក្រោយថាគ្រឿងផ្សំមានស្អីគេខ្លះទេត្រឹមតែ barcode ដែលជាច្បាប់អន្តរជាតិប្រទេសណាដែលផលិតផលមួយហ្នឹងចុងក្រោយត្រូវដាក់ barcode នៃប្រទេសមួយហ្នឹងសូម្បីតែ barcode ក៏អាចប្រែប្រួលបានដែរអញ្ចឹងក្នុងករណីនេះហើយដែលខ្ញុំស្នើសុំឲ្យបងប្អូនទាំងអស់គ្នាមេត្តាប្រុងប្រយ័ត្នតោះយើងចូលដល់សាច់រឿងទី2នៅក្នុងកម្មវិធីក៏តាក់ទងជាមួយនឹង resort ដូចគ្នាដែរសាច់រឿងទី2នេះគឺជាសាច់រឿងសង្ឃឹមថាខ្ញុំនិយាយបានល្អរហូតដល់បងប្អូនទាំងអស់គ្នាអាចស្រមៃឃើញទស្សនវិជ្ជាទាំងមូលរបស់គាត់ណាហើយវាគួរឲ្យចាប់អារម្មណ៍មែនទែនសម្រាប់ខ្ញុំព្រោះថាគ្រប់ឈុតឆាកទាំងអស់នៅក្នុងសាច់រឿងមួយនេះដែលជាបទពិសោធន៍គាត់ជួបផ្ទាល់វាសាហាវហើយវាពិតជាអភិនិហាខ្លាំងមែនទែនអញ្ចឹងសូមប្រិយមិត្តទាំងអស់គ្នាចូលមកកាន់សាច់រឿងទាំងអស់គ្នាបងប្រុសដែលបានចែករំលែកសាច់រឿងមួយនេះគឺជានិស្សិតផ្នែកវិទ្យាសាស្ត្រត្បិតថាគាត់គឺជាអ្នកវិទ្យាសាស្ត្រពិតប្រាកដមែនជឿជាក់ទៅលើថ្នាំដែលជារបបកំហើញរបស់ជនបរទេសលក្ខណៈតែគាត់មានជំនឿផ្នែកអរូបី100%ព្រោះបទពិសោធន៍របស់គាត់គឺគាត់ធ្លាប់ឃើញផ្ទាល់ភ្នែកនៅអំពើមន្តអាគមហើយគាត់ជាអ្នកជួបនឹងប៉ះផ្ទាល់ថែមទៀតដូច្នេះហើយទើបបានគាត់តែងតែមានរបស់ស័ក្តិសិទ្ធិនៅជាប់ខ្លួនជានិច្ចត្រង់ចំណុចនេះខ្ញុំសូមសរសើរទៅបងប្រុសដែលគាត់ជាអ្នកនិស្សិតផ្នែកវិទ្យាសាស្ត្រជាអនាគតគ្រូពេទ្យតែគាត់មានរបស់ស័ក្តិសិទ្ធិនៅក្នុងខ្លួនដែលជាឧទាហរណ៍មួយដ៏ល្អដែលគាត់មិនបំពេញហើយជឿទៅលើជំនឿដូនតាបទពិសោធន៍ដែលគាត់នឹងចែករំលែកនេះជាបទពិសោធន៍ដែលព្រឺព្រួចជាទីបំផុតលំដាប់លេខ1ដែលគាត់មិនអាចបំភ្លេចបានរឿងនេះបានកើតឡើងបន្ទាប់ពីគាត់បានប្រឡងបញ្ចប់វគ្គសិក្សាទើបតែថ្មីនេះទេដោយសារតែគាត់ហត់នឿយនឹងការរៀនសូត្រពេកព្រោះជាផ្នែកវិទ្យាសាស្ត្រផងអញ្ចឹងគាត់ក៏សម្រេចចិត្តរៀបចំដំណើរកម្សាន្តមួយដើម្បីរំសាយអារម្មណ៍ដោយគាត់បបួលគូទៅដឹងគាត់ទៅជាមួយអញ្ចឹងទៅតែ2នាក់ទេ couple trip ណាជាការដើរលេងរបៀបគូស្នេហ៍ដំណើរកម្សាន្តមួយនេះគាត់ថាអញ្ចឹងមិនដឹងថាដើម្បីរំសាយអារម្មណ៍ឬបង្កើនភាពតានតឹងនោះទេទីតាំងដែលគាត់បានជ្រើសរើសគឺជាខេត្តមួយដែលមានដងព្រែកស្អាតមែនទែនអញ្ចឹងខ្ញុំមិនដឹងថាតើខេត្តនោះជាខេត្តអ្វីទេព្រោះខេត្តនៅស្រុកខ្មែរគឺមានដងព្រែកច្រើនក្រោយសម្រាប់ចិត្តនឹងឯកភាពចំពោះដំណើរកម្សាន្តមួយនេះហើយពួកគាត់ក៏ចាប់ផ្ដើមដើរឆែករកកន្លែងគេងតាម app តាម website អីចឹងណាជាងគាត់រកអត់បានកន្លែងគេងព្រោះថ្ងៃដែលគាត់ទៅនឹងគឺចំចុងសប្តាហ៍តែម្ដងហើយខែមួយនេះចុងសប្តាហ៍គឺមានមនុស្សបុកទៅច្រើនណាស់អូសចុះអូសឡើងពិភាក្សាគ្នាចុះពិភាក្សាគ្នាឡើងពួកគាត់ក៏បានរកឃើញកន្លែងគេងមួយពិតប្រាកដមែនដោយមានទេសភាពស្អាតខ្លាំងមែនទែនកន្លែងគេងហ្នឹងគឺនៅជាប់មាត់ទឹកតែម្ដងព្រមទាំងឃើញទេសភាពភ្នំថែមទៀតបងនិយាយឲ្យស្រួលស្ដាប់ថាអញ្ចឹងបើសិនជាបន្ទប់ហ្នឹងគឺជាលក្ខណៈបែបផ្ទះដាច់ដライពីគ្នាមិនមែនជាអូតែលមួយហើយមានបន្ទប់ច្រើននៅក្នុងអគារមួយហ្នឹងទេតែលក្ខណៈដូចមានផ្ទះដាច់ដライចេញពីគ្នាពីមួយផ្ទះទៅមួយផ្ទះអញ្ចឹងបើសិនជាបងប្អូនដើរលេងជាលក្ខណៈក្រុមឬក៏ដើរលេងដែលមានបរិមាណគ្នាច្រើនគឺជួបផ្ទះមួយដាច់ដライតែម្ដងបើសិនជាអ្នកដែលចូលចិត្តថតរូបនៅកន្លែងដែលគាត់គេងជា resort ហ្នឹងគឺគាត់ប្រាប់ថាប្លង់ឲ្យម៉ែស្អាតថតតែកន្លែងណាបាញ់លើកតែកាមេរ៉ាមកគឺប៉ះចំថតប្លង់ស្អាតតែម្ដងមានទាំងកន្លែងអង្គុយញ៉ាំអីជាវេរងដានៅជាន់ទី1ទៀតនិយាយសួរស្ដាប់ទៅគឺម៉ែអែមអ្នកគេចង់អាំងសាច់ចង់ផឹកស៊ីនៅលើហ្នឹងអីគឺមិនបាច់ហត់ទេគឺឈៀលខ្លាំងមែនតើហ្មងហើយបើនិយាយពីតម្លៃវិញគាត់បានបញ្ជាក់ប្រាប់ថាតម្លៃវាពិសេសពេកឧទាហរណ៍ថាបើផ្ទះមួយហ្នឹងត្រូវជួលអស់$200អញ្ចឹងទៅតែតម្លៃវិញឧទាហរណ៍ដូចត្រឹមតែ80អីអញ្ចឹងណាអញ្ចឹងតម្លៃវិញគឺល្អគាត់ឃើញបែបនេះហើយគាត់ក៏សម្រេចចិត្តទៅសួរខាង resort តែម្ដងដើម្បីសួរព័ត៌មានថែមក្រោយដឹងព័ត៌មានហើយគាត់ក៏បានកក់យកផ្ទះមួយសម្រាប់2នាក់គាត់យើងកាត់ចូលដល់ថ្ងៃធ្វើដំណើរពួកគាត់បានរៀបចំអីវ៉ាន់ហើយចេញពីទីក្រុងភ្នំពេញតាំងពីព្រលឹមប្រហែលជាម៉ោង7ព្រឹកដោយសារតែគាត់គិតថាចេញទៅពីម៉ោង7ទៅដល់នោះវារៀងគៀកថ្ងៃទៅវាចំណេញថ្ងៃគាត់អាចបានដើរលេងទៅនេះទៅនោះផងចឹងវាចំណេញខ្លាំងមែនតើ
ម៉ោងប្រហែលជា11ថ្ងៃត្រង់គាត់បានទៅដល់ទីរួមខេត្តគាត់គិតថាម៉ោង12ថ្ងៃត្រង់ណាមួយទៀត resort ធម្មតាយើង check in ប្រហែលជាម៉ោង1អីតែយើងអាច check in បានអញ្ចឹងក្នុងករណីនេះហើយគាត់ក៏សម្រេចចិត្តថាគាត់នឹងទៅខេត្តជាប់នឹងដើម្បីទិញបាយនិងគ្រឿងសមុទ្រហើយញ៉ាំមាត់ឆ្នេរសិនញ៉ាំអាហារពេលថ្ងៃហើយអង្គុយលេងមកសបកហើយចាំវិលមករកកន្លែង resort នឹងវិញគាត់គិតបែបនេះហើយគាត់ក៏តម្រង់ក្បាលឡានរបស់គាត់បត់ទៅរកផ្លូវបំបែកដើម្បីចូលទៅខេត្តមួយទៀតដែលមានឆ្នេរអង្គុយញ៉ាំអីហើយស្រស់ស្រូបមកអង្គុយលេងឆ្អែតមានកម្លាំងវិញហើយប្រហែលជាម៉ោង2ថ្ងៃគាត់ក៏ជិះត្រឡប់មកកាន់ខេត្តគោលដៅរបស់គាត់វិញគាត់បានដាក់ផែនទីដោយសារតែ resort មួយនេះគាត់អត់ដែរស្គាល់ទេលើកទី1នៅក្នុងជីវិតរបស់គាត់ហើយអញ្ចឹងគាត់ប្រើប្រាស់ផែនទីដើម្បីនាំផ្លូវរបស់គាត់ផែនទីមួយនេះបានចង្អុលបង្ហាញនាំគាត់ជិះពីផ្លូវបេតុងផុតពីផ្លូវបេតុងក៏ចូលដល់ផ្លូវគ្រួសជាដើមឡាក់គឺរៀងជ្រៅវាអត់នៅទីគ្រោះរួមខេត្តទេអញ្ចឹងមកគាត់ជិះទៅដល់ resort ប្រហែលជាម៉ោង4ល្ងាចគាត់សង្កេតឃើញថានៅជាប់នឹងគឺមាន resort មួយទៀតដែរហើយមានទាំងវិហាររបស់បងប្អូនសាសនាថែមទៀតដោយបញ្ជាក់ខាងដើមអញ្ចឹងបងប្រុសគឺជាអ្នកអបិយជំនឿមួយរូបដែរអញ្ចឹងហើយនៅពេលដែលគាត់ចូលទៅដល់ទឹកដីរបស់ resort នឹងហើយគាត់ព្យាយាមកលេចឆ្វេងកលេចស្ដាំដើម្បីរកព្រះភូមិបញ្ហាគឺនៅត្រង់ថា resort ទាំងមូលមិនមានព្រះភូមិនោះទេគាត់មានចិត្តចម្លែកនៅក្នុងចិត្តដូចគ្នាដែរក្រោយចុះឡានហើយគាត់ក៏ដើរតម្រង់ទៅតុទទួលភ្ញៀវដើម្បីចង់ដឹងថាតើផ្ទះរបស់គាត់នឹងគឺផ្ទះមួយណានៅក្នុងចិត្តរបស់គាត់នៅពេលនេះគាត់មានអារម្មណ៍ថារៀងសៀវមិនមែនដោយសារតែកន្លែងនឹងលងទេណាសូមបញ្ជាក់ប៉ុន្តែដោយសារតែគាត់មានបទពិសោធន៍ច្រើនតាក់ទងជាមួយនឹងរឿងអបិយជំនឿដូច្នេះហើយតែមិនមានការប្រុងប្រយ័ត្នគាត់ចង់ដឹងថាចេះតើ resort ទាំងមូលនឹងមានគាត់គេងតែម្នាក់ឯងទេឬក៏មានគេមានឯងចឹងនៅលើផ្លូវដែលគាត់ដើរតម្រង់ទៅតុអ្នកទទួលភ្ញៀវនឹងគឺគាត់ព្យាយាមរាប់ឡានដែលនៅក្នុង resort មួយនឹងមើលមានសកម្មភាពអីខ្លះនៅតាមបណ្ដាផ្ទះមានមនុស្សច្រើនអត់គាត់ឃើញថាមានមនុស្សគួរសមដែរមានប្រហែលជា3-4បន្ទប់អីដែរគាត់បាន check in ជាមួយនឹងអ្នកទទួលភ្ញៀវហើយអ្នកទទួលភ្ញៀវក៏ហុចសោបន្ទប់មកឲ្យគាត់ក្រោយគាត់បានទទួលសោហើយគាត់ក៏ដើរតម្រង់ទៅផ្ទះរបស់គាត់ដោយមានអ្នកទទួលភ្ញៀវជាអ្នកនាំមុខគាត់ដើរមើលបរិយាកាសដើរកាត់ទីធ្លារបស់គេគឺគាត់មានអារម្មណ៍ថាអូស្អាតណាស់កន្លែងរបស់គេកក់នឹងគឺមិនខុសតែម្ដងគឺស្លាប់ចិត្តហ្មងណាបានន័យថារូបថតហើយនឹងអាកាសពិតនឹងវាដូចគ្នាបរិយាកាសអីគឺអែមខ្លាំងណាស់តែគាត់ភ្លេចឲ្យឈឹងទៅអារឿងអបិយជំនឿដើរបានទៅដល់មុខតិចទៀតគាត់ក៏គិតថាមើលទៅមិនអីទេមានមនុស្សម្នាគេនៅនឹងច្រើនដែរមានគេមានឯងមិនមែនមានតែយើងអ្វីដែលសំខាន់គាត់គិតថាបើគាត់មិនបំពេញគេក៏មិនធ្វើឲ្យគាត់ដែរគម្រោងរបស់គាត់គឺគាត់ដើរទៅដល់បន្ទប់គាត់នឹកស្មានថាអ្នកទទួលភ្ញៀវនឹងដាក់វ៉ាលីឲ្យហុចសោដើម្បីឲ្យគាត់បើកអញ្ចឹងហើយមុននឹងគាត់បើកគាត់នឹងគោះទ្វារ3ដងគាត់ប្រាប់ថាតែវាចង្រៃអីមិនទាន់បានដើរដល់ផងអ្នកដែលទទួលភ្ញៀវនឹងគឺដើរលឿនជាងគាត់លឿនស្លេវតែម្ដងហើយតែចាក់សោបើកបន្ទប់របស់គាត់ឆៅតែម្ដងតែគាត់មិនបានសំបីតែគោះទ្វារគ្រាន់តែឃើញហេតុការណ៍មួយនេះគាត់និយាយប្រាប់ខ្លួនឯងក្នុងចិត្តមកថាចប់ហើយលេងបាត់ហើយចូលទៅដល់បន្ទប់ភ្លាមបរិយាកាសគឺហប់ក្តៅមែនតើគាត់ថាវារៀងក្តៅចម្លែកត្រង់ចំណុចនេះខ្ញុំអត់ចង់ទាញតែរឿងអបិយជំនឿទេព្រោះទី1នៅជាប់ទឹកចឹងបងប្អូនដឹងហើយថានៅជាប់ទឹកនៅពេលដែលថ្ងៃគឺក្តៅជាងធម្មតាប៉ុន្តែនៅពេលដែលយប់គឺវាត្រជាក់ជាងធម្មតាចឹងក្នុងករណីនេះវាអាចមិនមែនជារឿងអបិយជំនឿទេតែសម្រាប់គាត់ថាវារៀងក្តៅចម្លែកពួកគាត់បានមើលមុខគ្នាក្នុងលក្ខខណ្ឌមួយដែលថាតិចប៉ះរបស់ពិតតែនៅក្នុងចិត្តមួយទៀតក៏គាត់របៀបថាប្រាប់គូដណ្ដឹងគាត់ថាអើយកុំវាមិនអីទេកុំស្អីក៏ចាប់ទៅចូលរឿងខ្មោចពេកប្រហែលតែបន្ទប់នឹងវាបែរទៅទិសខាងលិចហ្នឹងទៅវាភាយកដៅចូលអីចឹងទៅនិយាយបានប៉ុណ្នេះគាត់ក៏រៀបចំដាក់អីវ៉ាន់ចុះហើយដើរតម្រង់ទៅបើកភ្លើងបើកម៉ាស៊ីនត្រជាក់ធ្វើម៉េចឲ្យត្រជាក់ស្រឹបដើម្បីបំបត្តិភាពភ័យខ្លាចណាកុំឲ្យគាត់គិតថាអូវាក្តៅចម្លែកអីចឹងទៅចឹងគាត់បើកម៉ាស៊ីនត្រជាក់មានប្រហែលគ្រឿងគឺគាត់បើកទាំងអស់ធ្វើម៉េចឲ្យវាត្រជាក់ស្រឹបតែម្ដងសម្រាប់បានតែបន្តិចពួកគាត់គិតថាចេះឥឡូវចេះទៅពួកយើងទាំងពីរនាក់នឹងចេញទៅខាងក្រៅដើម្បីរកទិញសាច់ដើម្បីរកអីហើយយកសាច់ទាំងអស់ហ្នឹងយកមកអាំងឲ្យគេរៀបជាក្រានអីនៅវេរ៉ង់ដាអីចឹងទៅព្រោះស្ដាយវាយូរដៃគូរបស់គាត់ជាគូដឹងរបស់គាត់ហ្នឹងណាក៏បានឯកភាពដែរព្រោះមើលទៅបរិយាកាសគឺរ៉ូមែនទិកមែនតើអញ្ចឹងវាស្ដាយបរិយាកាសមួយហ្នឹងគាត់ក៏បានឯកភាពពួកគាត់ជិះចេញពី resort ប្រហែលជាម៉ោង6ល្ងាចស្ថានភាពផ្លូវមិនស្ងាត់នោះទេព្រោះដោយសារតែតាមផ្លូវមកគឺមានភូមិដូច្នេះហើយមានអ្នកភូមិមានអីចឹងទៅតែក៏មិនមែនមានភូមិជាប់រហូតដល់ផ្លូវបេតុងឬក៏ផ្លូវធំនោះដែរតែវាលក្ខណៈថាមានភូមិមួយនៅគៀក resort មួយហ្នឹងហើយត្រូវជិះហួសភូមិហ្នឹងទៅវាកាត់វាលស្រែខាងស្ដាំដៃហើយខាងឆ្វេងដៃវាមានមាត់ប្រែកគឺប្រອບមាត់ប្រែកទៅរហូតស្ងាត់ឡើងចង្ងុំរហូតទៅដល់ផ្លូវអីចឹងទៅបញ្ជាក់ថានៅពេលដែលគាត់ចេញម៉ោង6ល្ងាចនេះគឺមានឡានមានកង់មានម៉ូតូជិះធម្មតាពួកគាត់ទិញអីវ៉ាន់ហើយប្រហែលជាម៉ោង7ល្ងាចពួកគាត់ក៏ជិះតម្រង់មកកាន់ resort វិញខុសគ្នាត្រឹមតែ1ម៉ោងគាត់បានបញ្ជាក់ប្រាប់ថាសភាពផ្លូវទាំងអស់គឺខុសគ្នាដូចមេឃហើយនឹងដីគាត់ជិះមកមុនហ្នឹងគឺអ៊ូអរមានឡានមានម៉ូតូមានកង់អ្នកភូមិអីគឺជិះប្រុងព្រាតតែ1ម៉ោងក្រោយមកត្រឹមតែ1ម៉ោងផ្លូវទាំងអស់គឺស្ងាត់ដូចចោលលួចសេះចឹងវាប៉ះចំថ្ងៃដែលគាត់ទៅហ្នឹងគឺអត់មានលោកខែទេអត់មានព្រះខែទេអញ្ចឹងហើយផ្ទៃមេឃទាំងអស់គឺងងឹតស្លុបនៅលើដងផ្លូវមានដើមឈើតូចធំខ្លះក៏ដុះលៀនចេញពីគៀនផ្លូវមកចូលខាងផ្លូវមកអញ្ចឹងអ្វីដែលអាចបំភ្លឺផ្លូវបានមិនអាចពឹងពាក់ទៅលើពន្លឺព្រះខែបានទេព្រោះអត់មានព្រះខែគឺមានតែពន្លឺភ្លើងរថយន្តរបស់គាត់តែប៉ុណ្ណោះពួកគាត់ជិះនៅលើផ្លូវមួយនេះគឺស្ងាត់ណាស់វាហាក់ដូចថាផ្លូវទាំងមូលគឺគាត់ជិះតែ2នាក់នៅពេលនេះគាត់ជិះមកវិញមិនទាន់ដល់ភូមិនៅឡើយទេម្ខាងជាព្រែកម្ខាងជាវាលស្រែគាត់សម្លឹងមើលទិដ្ឋភាពទាំងមូលទាំងទឹកទាំងវាលស្រែនៅក្នុងបរិយាកាសមួយដែលងងឹតស្លុបគឺមានសភាពស្រាវឆ្អឹងខ្នងខ្លាំងមែនទែនគាត់ជិះទៅមុខបានតែបន្តិចស្រាប់តែគាត់ឃើញអ៊ំប្រុសម្នាក់កំពុងតែជិះកង់នៅពីមុខគាត់
ទាំងផ្លូវហ្នឹងគឺស្ងាត់ងងឹតស្លុបហើយកង់របស់គាត់ហ្នឹងអត់មានតាំងឌីណាម៉ូពន្លឺអាចាស់ចាញ់ពីកង់ឲ្យបានមើលឃើញផ្លូវផងគឺអត់មានគឺគាត់ជិះកង់ងងឹតស្លុបតែម្ដងបងប្រុសម្ចាស់សាច់រឿងក៏គាត់លាន់មកថាចាចំអ៊ំខ្ញុំជិះកង់ម្នាក់ឯងនោះផ្លូវស្ងាត់អញ្ចឹងហ្នឹងគូតដឹងរបស់គាត់ក៏លាន់មកថាប្រហែលជាគាត់អ្នកភូមិហ្នឹងឯងស្រុកទេសស្រុកតំបន់គេស្គាល់ច្បាស់សង្រាប់កលុកអស់អញ្ចឹងវាអត់មានអីចម្លែកទេទួលងឹតប៉ុណ្ណាគាត់ជិះបានដែរគាត់ស្ដាប់ហើយគិតថារៀងត្រូវដែរតាខែលោកគាត់ជិះផ្លូវហ្នឹងរាល់ថ្ងៃអញ្ចឹងគាត់ស្គាល់ច្បាស់ណាស់សន្តានាបានត្រឹមតែចំណុចនេះបងប្រុសគាត់ក៏បន្ថយល្បឿនយានយន្តរបស់គាត់ក្នុងចិត្តគាត់គិតថាគាត់ធ្វើបុណ្យពួកអ៊ំប្រុសកង់របស់គាត់នេះអត់មានឌីណាម៉ូទេអញ្ចឹងគាត់មើលផ្លូវអត់ឃើញទេអញ្ចឹងបើសិនជាគាត់ជិះពីក្រោយអ៊ំប្រុសម្នាក់ហ្នឹងជួយចេះហ្វាឬក៏ចេះភ្លើងទៅធ្វើឲ្យអ៊ំប្រុសហ្នឹងមិនពិបាកមើលផ្លូវទេមិនបាក់ព្រាវផ្លូវទេហើយអ្វីដែលសំខាន់គាត់ជិះឡានឥឡូវនេះគាត់ស្ថិតនៅក្នុងផ្លូវគ្រោះអញ្ចឹងបើសិនជាគាត់ជិះលឿនពេកវហុយដាក់អ៊ំហ្នឹងទៅវានាំតែអអន់សធាទេអញ្ចឹងគាត់ក៏បន្ថយល្បឿនកំពុងតែជិះយឺតនេះគូតដឹងរបស់គាត់ក៏បានចែកមកប្រាប់គាត់ថាបងជិះលឿនតិចមើលគាត់ឃ្លានខ្លាំងណាស់ឃ្លានឡើងញ័រដៃញ័រជើងញ័រខ្លួនអស់ហើយនេះតោះចុះនៅលឿនតិចទៅអាងប្រញាប់ដល់រីសតវិញអាងបានញ៉ាំអីឃ្លានណាគាត់លឺបែបហ្នឹងហើយគាត់ក៏គិតថាចាដាច់សទ្ធាអស់លីងហើយគាត់ក៏មិនបានប្រកែកមិនបានបកស្រាយមិនបានបញ្យល់អ្វីនៅទង្វើល្អរបស់គាត់ទេតែគាត់បន្ថែមល្បឿនយានយន្តវ៉ាកង់របស់អ៊ំប្រុសម្នាក់ហ្នឹងគាត់បានបញ្ជាក់ច្បាស់មែនតើថានៅពេលដែលគាត់វ៉ាឡើងល្បឿនដែលគាត់ប្រើប្រាស់មិនលឿនទេព្រោះឡានហើយនឹងកង់ហ្នឹងចាំបាច់វ៉ាកុងទ័រ100អីមិនបាច់ទេបើគាត់ជិះកុងទ័រ30ឬក៏40វ៉ាត្រឹមតែ50ផុតបាត់ហើយណាមួយទៀតគាត់ក៏មិនចង់វ៉ាលឿនដែរក្នុងគោលបំណងរបស់គាត់គឺវ៉ាឲ្យតែផុតតែបន្តិចទៅធ្វើមិនកាត់បន្ថយអាភាពហុយនៃដីហ្នឹងឲ្យបានទាបបំផុតអាចធ្វើបានគឺល្អខ្លាំងហើយចាំជិះហួសអ៊ំបន្តិចទៅចាំជន់បន្ថែមល្បឿននេះគឺជាគំនិតរបស់គាត់គិតបាននឹងហើយគាត់ក៏បានបន្ថែមល្បឿនតែបន្តិចដើម្បីវ៉ាអ៊ំប្រុសម្នាក់ហ្នឹងនៅពេលដែលវ៉ាឡើងគូដណ្ដឹងរបស់គាត់នេះបានអើតមើលអ៊ំប្រុសម្នាក់ហ្នឹងរបៀបថាម្នាក់វ៉ាទៅអាអ្នកអង្គុយខាងស្ដាំអើតមើលអ៊ំប្រុសម្នាក់ហ្នឹងទោះត្រង់ថានៅពេលដែលវ៉ាឡើងគាត់ឃើញគូដណ្ដឹងរបស់គាត់អើតមើលអ៊ំប្រុសម្នាក់ហ្នឹងប៉ុន្តែបន្តដោយសកម្មភាពមួយទៀតទឹកមុខរបស់គូដណ្ដឹងរបស់គាត់គឺមានសភាពភ្ញាក់ផ្អើលផុតពីមើលអាចំហៀងហើយគាត់ខំបែរក្រោយមើលដើម្បីចង់ដឹងថាអ៊ំនឹងណាគេឬក៏មើលតាមកញ្ចក់គាត់ព្យាយាមអើតរកមើលណាក្រោយពីស្ថានភាពស្លន់ស្លោរបស់គាត់ដែលខំប្រឹងអើតរកអ៊ំនឹងណាគាត់ក៏បានលាត់មាត់ទៅម្ចាស់សាច់រឿងថាចាអត់ឃើញអ៊ំប្រុសម្នាក់ហ្នឹងទេម្ចាស់សាច់រឿងគ្រាន់តែលឺប៉ុណ្ណឹងគាត់ក៏បានបន្ថយល្បឿនមួយរំពេចហើយគាត់ព្យាយាមមើលទៅតាមកញ្ចក់របស់គាត់ចង់ដឹងថាឃើញអ៊ំប្រុសម្នាក់ហ្នឹងដែរឬអត់គាត់បានប្រាប់ថាពិតជាអត់ឃើញអ៊ំប្រុសម្នាក់ហ្នឹងមែនដូចបំបាំងកាយព្រោះនៅពេលដែលគាត់វ៉ាគៀកទៅដល់នេះអ៊ំប្រុសម្នាក់ហ្នឹងគឺនៅកន្លែងហ្នឹងតែនៅពេលដែលគាត់វ៉ាទៅនេះគូតដឹងរបស់គាត់មើលអ៊ំប្រុសមួយហ្នឹងគឺបាត់សូន្យឆឹងតែម្ដងពួកគាត់ចាប់ផ្ដើមមើលមុខគ្នាក្នុងចិត្តមួយគាត់គិតថាចេះប្រហែលគាត់បត់ចូលផ្ទះណាយដឹងតែក្នុងចិត្តមួយទៀតកំពុងតែបកឯងមួយគាត់ថាចេះបត់ចូលផ្ទះណាបោះខាងស្ដាំខាងវាស្រែសុតហ្នឹងគ្មានផ្ទះណាគេម្នាក់ផងហ្នឹងខាងឆ្វេងនោះសិតតែទឹកហ្នឹងមានផ្ទះណាគឺអត់មានតតែសោះអញ្ចឹងអ៊ំប្រុសម្នាក់នោះបាត់ទៅណាត្រឹមតែគិតប៉ុណ្ណឹងគាត់ដឹងថាអត់ស្រួលហើយគាត់បានបន្ថែមល្បឿនឡានរបស់គាត់ឲ្យលឿនជាងមុនធ្វើម៉េចឲ្យដល់ resort ឲ្យលឿនបំផុតណាអាចធ្វើបានមកដល់ resort ភ្លាមពួកគាត់ក៏ចាប់ផ្ដើមលាងសម្អាតខ្លួនមុជទឹកហើយអស់ហើយរៀបចំអាំងសាច់នៅវេរ៉ង់ដាជាន់ទី1អាំងបណ្ដើញ៉ាំបណ្ដើគួយគុណទេសភាពបណ្ដើបរិយាកាសគឺល្អមែនទែនពួកគាត់បាននិយាយគ្នាថាចាអូប្លង់នៅនេះស្អាតណាស់ស្អែកចាំយើងថតរូបច្រើនហើយស្អែកព្រឹកហ្នឹងពេលព្រះអាទិត្យរះយើងងើបឲ្យតាន់មកដឹងតែថតបានប្លង់ស្អាតហ្មងនិយាយបានត្រឹមតែប៉ុណ្្នេះគាត់ក៏មើលទូរស័ព្ទរបស់គាត់ឃើញទូរស័ព្ទរបស់គាត់នេះវាសល់ថ្មតិចពេកគាត់ក៏ប្រាប់គូដដឹងគាត់ថាចាអូនណាឥឡូវណៃញ៉ាំអីសិនណាបងចុះទៅយក power bank តិចព្រោះទូរស័ព្ទបងចិត្តអស់ថ្មហើយបងក៏ឆ្លៀតចូលបន្ទប់ទឹកតិចព្រោះដូចរៀងឈឺពោះនិយាយបានប៉ុណ្្នេះគូដដឹងរបស់គាត់បានងក់ក្បាលហើយគាត់ក៏ស្ទុះចុះទៅតែម្ដងដើម្បីប្រញាប់ធ្វើការងាររបស់គាត់ហើយអាងឡើងមកខាងលើវិញដើម្បីកុំឲ្យអនាគតប្រពន្ធរបស់គាត់នឹងអង្គុយតែម្នាក់ឯងបំពេញការងាររបស់គាត់រួចរាល់ហើយគាត់ក៏ឡើងមកលើវិញទោះត្រង់ថាចានៅពេលដែលគាត់ឡើងមកលើវិញគាត់ឃើញទឹកមុខគូដដឹងរបស់គាត់គឺភ័យមានសភាពស្លេកស្លាំងខុសធម្មតាគាត់ក៏សួរថាចាអូនណាកើតអីមានរឿងអីមែនគូដដឹងរបស់គាត់គឺយ៉ាងមីងមាំងស្ទើរតែអត់ចង់ឆ្លើយជាមួយគាត់ស្ទើរតែមិនចង់ប្រាប់ថាមានរឿងអ្វីកើតឡើងគាត់ក៏នៅតែសួរដេញដោលថាមានរឿងអីមែនប្រាប់បងមើលគូដដឹងរបស់គាត់ក៏បានប្រាប់គាត់ថាចាពេលដែលបងប្រុសម្ចាស់សាច់រឿងចុះទៅខាងក្រោមគាត់កំពុងតែអង្គុយញ៉ាំអីសុកនេះអំពូលភ្លើងដែលរៀបព័ទ្ធជុំវិញវេរ៉ង់ដាស្រាប់តែលោតភ្លឹបផ្លែតបន្តអញ្ចឹងរហូតនៅក្នុងចិត្តរបស់គាត់ដឹងថាអត់ស្រួលមែនតើណាវាមិនសមភ្លើងខ្សោយទេព្រោះខេត្តនេះគឺអភិវឌ្ឍខ្លាំងណាស់ចិត្តរបស់គាត់មួយទៀតក៏ប្រាប់ថាចាអូគេលេងមែនតើណាគិតត្រឹមតែប៉ុណ្ណឹងគាត់ក៏លើកដៃបន់ស្រន់ថាសូមអ្នកថែរក្សាគាត់ហ្នឹងជួយការពារគាត់ផងជួយបណ្ដេញវិញ្ញាណអាក្រក់ចេញឆ្ងាយពីគាត់ផងនិយាយបានត្រឹមតែប៉ុណ្ណឹងស្រាប់តែភ្លើងវាជប់លោតវាចៃដន្យពេកវាចៃដន្យមែនតើអាពងតលូតភ្លឹបផ្លែតលើកដៃបួងសួងសូមមេត្តាជួយថែរក្សាខ្ញុំផងភ្លើងជប់លោតតែម្ដងភ្លឺធម្មតាវាស្រស់ខ្លាំងមែនតើគាត់ព្យាយាមសម្រួលអារម្មណ៍ហើយធ្វើធម្មតាដូចអត់មានរឿងអីកើតឡើងចឹងគាត់បន្តញ៉ាំអីតែម្នាក់ឯងទៀតកំពុងតែអង្គុយញ៉ាំសុកគាត់ក៏បានងាកទៅចណ្ដើដែលតពីជាន់ក្រោមមកវេរ៉ង់ដាហ្នឹងគាត់ងាកទៅចណ្ដើភ្លាមគាត់បានឃើញមនុស្សប្រុសម្នាក់កំពុងតែឈរមើលគាត់នៅក្នុងភាពងងឹតដំបូងគាត់មិនមែនគិតថាជាខ្មោចទេគាត់គិតថាបងប្រុសកំពុងតែលេងសើចមួយគាត់របៀបថាលួចមើលគាត់មើលចាំមើលធ្វើអីហើយឲ្យងាកមកឃើញបងប្រុសទៅស្រែកផ្អើលអីអញ្ចឹងណានេះជាអ្វីដែលគូតដឹងគាត់កំពុងតែគិតតែគូតដឹងរបស់គាត់ក៏មានអារម្មណ៍ចម្លែកដែរថាបងប្រុសគាត់ដើររៀងជើងធ្ងន់តែមកធ្វើមិនចេញពីបន្ទប់ហើយមកឈរនៅកន្លែងហ្នឹងដោយអត់មានសម្លេងជើងទាល់តែសោះគាត់ឃើញបែបហ្នឹងហើយគាត់ក៏បែរមកអង្គុយញ៉ាំអីធម្មតា
តែញ៉ាំយូរទៅទេឲ្យឃើញខ្ញុំសម្លឹងឃើញបងឯងហើយមិនក៏មិនព្រមឡើងមកនៅចាំបន្លាចអីទៀតគាត់ចាប់ដើមមានអារម្មណ៍ថាចំដូចអត់ស្រួលទេគាត់ក៏បានងាកទៅមើលអ្នកដែលឈរអំបញ្ញមិញម្ដងទៀតនៅពេលដែលគាត់ងាកលើកទី2នេះម្នាក់មួយនោះបានបាត់ខ្លួនបាត់ទៅហើយស្របពេលដែលគាត់ងាកមិនឃើញវត្តមានរបស់ម្នាក់នឹងវាស្របពេលគ្នាជាសម្លេងដែលបងប្រុសនេះបើកទ្វារបន្ទប់ទឹកហើយបើកទ្វារចេញមកក្រៅតែម្ដងពេលនឹងហើយដែលគាត់ដឹងថាអ្វីដែលគាត់ឃើញអំបញ្ញមិញនេះមិនមែនជាបងប្រុសម្ចាស់សាច់រឿងមិនមែនជាគូតរឹងរបស់គាត់ទេហេតុការណ៍មួយនេះហើយដែលធ្វើឲ្យគាត់បុកពោះសុកបុកពោះបេះដូងលោតលឿនខ្លាំងមែនទែនមុខស្លេកស្លាំងស្លេកអំតែម្ដងឮត្រឹមតែប៉ុណ្ណឹងដឹងរឿងរ៉ាវទាំងអស់ហើយបងប្រុសក៏ប្រឡប់គាត់ថាចេះអើយវាមិនអីទេអូនប្រហែលអូនឯងស្វាងភ្នែកទេវាមិនដែលមានទេកុំភ័យខ្លាំងពេកនិយាយត្រឹមតែប៉ុណ្ណឹងកំពុងតែលួងគូតរឹងរបស់គាត់ភ្លើងអគ្គិសនីស្រាប់តែលោតហើយគាត់បន្តថាចេះអូភ្លើងមុននឹងលោតនឹងខៃឡូវាខ្សោយអីដឹងតែក្នុងចិត្តរបស់គាត់ដឹងច្បាស់ហើយថាអារម្មណ៍របស់គាត់នៅក្នុងចិត្តពេលនេះគឺខ្មោចលងពួកគាត់ក៏បន្តញ៉ាំបាយកំពុងតែអង្គុយញ៉ាំបាយស្រាប់តែវិហាររបស់បងប្អូនជាតិហ្នឹងបន្លឺមេក្រូឡើងសូត្រធម៌ពេលយប់របស់បងប្អូនជនជាតិសម្រាប់គាត់ការសូត្រធម៌ជារៀងរាល់យប់នេះសម្រាប់បងប្អូនជនជាតិវាមិនដែលបង្កភាពភ័យខ្លាចដល់គាត់ទេប៉ុន្តែវាចង្រៃអីនៅក្នុងយប់ហ្នឹងគឺពេលដែលគាត់ឮសូត្រធម៌មួយហ្នឹងគឺគាត់មានអារម្មណ៍ថាអត់ស្រួលសោះតែម្ដងគឺគាត់មានអារម្មណ៍ថាព្រឺសម្បុរខ្លាំងមែនទែនពួកគាត់ក៏ចោះទៅដើរលេងតាមមាត់ទឹកដើម្បីស្រូបយកខ្យល់អាកាសហើយដើម្បីជជែកគ្នារឿងជីវិតអីចឹងណាថាអូនអើយការហៅយើងនឹងធ្វើអីយើងបង្កើតគ្រួសាររបៀបម៉េចសារសងគ្នារបៀបរ៉ូមែនទិកបងប្អូនទាំងអស់គ្នាគួរដឹងហើយណោះតែហ្នឹងពួកគាត់បានដើរដល់ចំណុចឈរមាត់ព្រែកហ្នឹងហើយគាត់បានគយគុនទឹកនិយាយគ្នាគាត់សាសនាជាមួយគ្នាម៉ោងប្រហែលជា9យប់គាត់បានប្រាប់មកខ្ញុំថាពេលវេលាមួយហ្នឹងគឺមានន័យខ្លាំងណាស់ពួកគាត់បានជជែកវែកញែកតាក់ទងពីរឿងរ៉ាវជីវិតសារសងគ្នានិយាយផ្អែមល្ហែមជាមួយគ្នាមានបរិយាកាសខ្យល់បក់រសៀកត្រជាក់គឺរ៉ូមែនទិកមែនទែនហាក់ដូចជាពិភពលោកទាំងមូលគឺមានតែពីរនាក់តែប៉ុណ្ណោះកំពុងតែរំសាយអារម្មណ៍សុកស្រាប់តែមានក្លិនស្អុយមួយក្លិនស្អុយដែលមុតមែនទែនហោះមកបុកច្រមុះរបស់បងប្រុសគាត់ក៏លេចមើលទៅគាត់ឃើញទូកនេសាទចតជាប់ហ្នឹងគាត់គិតថាចេះប្រហែលជាក្លិនស្អុយមួយហ្នឹងគឺជាក្លិនស្អុយដែលសល់ពីផលនេសាទណាដែលគាត់លាងទូកពួកគាត់អត់ស្អាតអញ្ចឹងហើយទើបមិនមានក្លិនស្អុយមួយហ្នឹងតែក្នុងចិត្តគាត់ក៏គាត់មានអារម្មណ៍ថាចេះស្អុយនេះដូចមិនមែនស្អុយត្រីស្អុយនេះដូចជាស្អុយអ្វីម្យ៉ាងបើត្រីវាមិនមែនស្អុយមុតអញ្ចឹងទេតែនេះវាស្អុយមុតហើយជាក្លិនមួយដែលចម្លែកគាត់គិតក្នុងចិត្តបណ្ដាចង់ដឹងថាក្លិនហ្នឹងជាក្លិនអ្វីកែវភ្នែករបស់គាត់ក៏មើលទៅលើទូកគាត់ពិចារណាក្នុងចិត្តបណ្ដាចង់ដឹងថាក្លិនហ្នឹងជាក្លិនអ្វីស្របពេលដែលភ្នែករបស់គាត់កំពុងតែមើលទូកហើយទាញទៅមើលបរិយាកាសជុំវិញហ្នឹងក្រែងលោមិនមែនចេញពីផលនេសាទកលេចមើលចុះកលេចមើលឡើងស្រាប់តែមានអ្វីមួយទាញភ្នែករបស់គាត់ឲ្យមើលទៅកណ្ដាលព្រែកនឹងតែម្ដងគាត់បែរគ្រាប់ភ្នែករបស់គាត់មើលទៅក្នុងកណ្ដាលទឹកអ្វីដែលគាត់ឃើញគឺមានអ្វីមួយកំពុងងើបចេញពីទឹកធ្មេញឡើងសស្ញាច់ស្ញែងដាក់គាត់មេឃងងឹតឡើងស្លុបហេតុអ្វីគាត់ឃើញធ្មេញសស្ញាច់កំពុងតែស្ញែងដាក់គាត់ឃើញត្រឹមតែធ្មេញវាមិនអីទេតែគាត់ឃើញកែវភ្នែកមួយគូឡើងក្រហមកំពុងតែសម្លឹងគាត់ហាក់ដូចជាមានក្បាលមួយដែលផុសចេញពីទឹកផុតពីឃើញចឹងហើយស្រាប់តែលើកដៃឡើងផុសចេញពីទឹកបោះដៃឲ្យគាត់ល្វិចអារបៀបថាចេះចុះមកគឺក្នុងរូបភាពបែបហ្នឹងគាត់ថាគាត់ច្បាស់ខ្លាំងពេកគាត់អត់បានស្វាងភ្នែកទេព្រោះនៅពេលដែលគាត់ឃើញគាត់ប្រឹងភ្នែកពីរបីដងតែវានៅនឹងដដែលណាវាអត់មានទៅណាទេវាមិនមែនជាការប្រើភ្នែកទេវាគឺពិតជាបានផុសចេញពីទឹកមែនហើយវាឃើញច្បាស់ដូចថ្ងៃគាត់ឃើញអញ្ចឹងភ្លាមគាត់ក៏កែគូតរឹងរបស់គាត់ថាចេះតោះអូនតោះយើងចូលបន្ទប់វិញទៅគាត់អូនដៃគូតរឹងរបស់គាត់យ៉ាងលឿនចូលទៅខាងក្នុងតែម្ដងទាំងគូតរឹងរបស់គាត់ចង់សួរថាចេះមានរឿងអីមិនក៏ចូលពងតែរ៉ូមែនទិកផងតែគាត់មិនឆ្លើយអ្វីទាំងអស់មានសំណួរអ្វីក៏គាត់មិនឆ្លើយគឺគិតតែតោះអូនតោះអូសដៃចូលមួយរំពេចត្រឹមតែចំណុចមួយនេះក្នុងខួរក្បាលរបស់គាត់កំពុងតែដិតដាននៅស្ថានភាពថាតើអ្វីដែលគាត់ឃើញអំបញ្ញមិញនេះវាពិតប្រាកដឬក៏ជាការភ័ន្តច្រឡំរបស់គាត់ត្រឹមចំណុចមួយនេះពួកគាត់ក៏បិទភ្លើងហើយក៏ចាប់ផ្ដើមឡើងគេងមុនគាត់គេងគាត់ប្រាប់ថាគាត់បានសំពះខ្នើយ3ដងហើយបន់ស្រន់ឲ្យអ្នកថែរក្សាគាត់នឹងជួយថែរក្សាគាត់ធ្វើយ៉ាងណាកុំឲ្យមានអ្វីដែលអាក្រក់មកបៀតបៀនបានឡើយសោះហើយនេះគឺជាទម្លាប់របស់គាត់ហើយព្រោះដោយសារតែគាត់ជួបរឿងច្រើនពេកចឹងក្នុងករណីហ្នឹងហើយដែលទៅកន្លែងណាក៏ដោយគាត់មិនដែលរំលងនៅក្នុងករណីណាទេមុនចូលបន្ទប់ត្រូវគោះទ្វារ3ដងដាក់វត្ថុស័ក្តិសិទ្ធិរបស់គាត់នៅលើក្បាលតនេកមុនចូលគេងសំពះខ្នើយ3ដងវាជារឿងទម្លាប់របស់គាត់បានបញ្ជាក់ប្រាប់ថាម៉ោងដែលពួកគាត់គេងគឺម៉ោងប្រហែលជា 9:40 នាទីហើយការចូលគេងនេះគឺបខំចិត្តចូលគេងណាព្រោះអ្វីដែលបានជួបប្រទះរវាងគាត់និងគូតរឹងរបស់គាត់នឹងវាច្រើនពេកហើយនៅក្នុងយប់ហ្នឹងតែម៉ោង 9:40 នាទីអ្នកភ្នំពេញណាដែលគេងលក់ហើយវាជាករណីដែលកើតឡើងចំពោះពួកគាត់ដូចគ្នាគឺពួកគាត់គេងអត់លក់ទេគេងគឺបានត្រឹមតែគេងសង្ងំបានត្រឹមតែសង្ងំតែអារម្មណ៍នឹងកែវភ្នែកគឺស្វាងចេះគាត់បញ្ឈរភ្នែកគាត់នៅគ្រីគ្រូនៅលើគ្រែរហូតដល់ម៉ោងប្រហែលជាម៉ោង 11:40 នាទីអញ្ចឹងគាត់នៅលើគ្រែនឹងគេងមិនលក់ទាំងពីរនាក់រយៈពេល2ម៉ោងត្រឹមម៉ោង 11:40 នាទីគាត់ក៏បានឮសំឡេងចម្លែកសំឡេងគ្រីគ្រូសំឡេងដូចមានគេរើអីវ៉ាន់រើចានឬក៏យកអាហារដែលនៅសល់ដែលគាត់ទុកចោលនៅវេរ៉ាំដាហ្នឹងណាគាត់គិតក្នុងចិត្តថាអញ្ចេះទេបុគ្គលិករបស់គេក៏សកម្មមកម៉េះម៉ោង 11:40 ហើយគាត់ភ្ញៀវឡើងអង្គុយនៅហ្នឹងមករើអីវ៉ាន់ទាំងយប់តែហ្មងឯងហើយចាំស្អែកព្រឹកចាំរើក៏មិនបានគាត់គិតក្នុងចិត្តគាត់និយាយខ្សឹបខ្សៀវជាមួយនឹងគូដឹងរបស់គាត់ប៉ុន្តែគូដឹងរបស់គាត់ប្រាប់គាត់ថាអញ្ចេះផ្ទៀងតិចស្ដាប់ឲ្យធ្វើសញ្ញាមួយដែលដាក់ក្នុងតិចណាប្រាប់គាត់ថាអញ្ចេះផ្ទៀងតិចស្ដាប់សិនពួកគាត់ពិតជាបានផ្ទៀងតិចស្ដាប់មែននៅពេលដែលគាត់ព្យាយាមផ្ចង់ទៅជាមួយនឹងសំឡេងដែលនៅលើវេរ៉ាំដារបស់គាត់ហ្នឹង
ស្រាប់តែគាត់ឮសំឡេងនិយាយគ្នាជាភាសាមួយតែគាត់មិនដឹងថាជាភាសាអ្វីទាល់តែសោះនិយាយញាប់ស្អេកញាប់តតាត់ស្ដាប់អ្វីក៏មិនបានសូម្បីតែមួយម៉ាត់ត្រឹមចំណុចនេះបើសិនជាបងប្អូនជនជាតិគាត់ដឹងថាភាសារបស់ពួកគាត់និយាយគឺភាសាអីគេហើយគាត់ក៏មិនមែនអត់ដែលឮដែរព្រោះគាត់មានមិត្តភ័ក្តិមានអីដែរហ្នឹងតែនេះគឺជាភាសាមួយដែលចម្លែកដែលគាត់មិនដែលឮក្នុងជីវិតរបស់គាត់គឺលើកទី1ដែលគាត់ឮវាមិនសមព្រោះទឹកដីនេះមិនមែនគាត់នៅស្ថិតនៅឯបរទេសនោះទេនេះគឺជាទឹកដីកម្ពុជាហេតុអ្វីទៅបានមានភាសាចម្លែកបែបហ្នឹងពួកគាត់ចាប់ផ្ដើមមើលមុខគ្នាទាំងភ័យទាំងខ្លាចពួកគាត់ព្យាយាមសង្ងំគេងរៀងខ្លួនធ្វើដូចអត់បានឮសំឡេងនឹងតតែសោះតែបងប្អូនហើយគេងមិនលក់មកវានៅស្ដែងនឹងតិចហ្នឹងពេលហ្នឹងបងប្រុសបានចោលភ្នែកទៅមើលអំពូលនៅពីមុខទ្វាររបស់គាត់ឃើញអំពូលនឹងចាប់ផ្ដើមភ្លឹបផ្លែតគាត់ប្រាប់ថាសកម្មភាពពេលហ្នឹងគាត់ដូចស្ថិតនៅក្នុងរឿងកុនគឺជាប្រភេទរឿងខ្មោចគឺដូចគ្នាបែបបិទហ្មងរឿងខ្មោចដែលបញ្ចាំងនៅរោងកុនទាំងអំបល់ម៉ានដែលមុនខ្មោចលងអំពូលចាប់ផ្ដើមភ្លឹបផ្លែតនៅមាត់ទ្វារអីគឺគាត់ថាដូចគ្នាបេះបិទហើយទស្សនវិជ្ជាមួយនេះគឺធ្វើឲ្យគាត់កាន់តែខ្លាចកាន់តែភ័យខ្លាំងទៀតទាំងពីរនេះដឹងហេតុអីបងប្អូនអំពូលដែលភ្លឹបផ្លែតនឹងមិនមែនជាអំពូលដែលបើកជាប់ទេតែជាអំពូល sensor លុះត្រាតែមានសត្វលុះត្រាតែមានមនុស្សដែលធំដើរកាត់ទៅវាលោតភ្លើងមកត្រឹមកដោកឡាតវាមិនលោតភ្លើងនោះទេតែនេះ sensor លោតចុះលោតឡើងបងប្រុសឃើញបែបហ្នឹងគាត់ខំប្រឹងលបមើលស្លឹងមើលទៅខាងក្រៅចង់ដឹងថាណាគេដើរកាត់មែនមានឆ្មាមានឆ្កែមែនអ្វីដែលគាត់សម្លឹងខាងក្រៅហ្នឹងគាត់ពិតជាប្រទះឃើញអ្វីមួយមែននៅខាងក្រៅបន្ទប់ហ្នឹងតែម្ដងគាត់ឃើញស្រមោលមនុស្សម្នាក់គាត់ប្រាប់ថាមិនដឹងជាដើរមិនដឹងជាហោះមិនដឹងថាគេធ្វើរបៀបម៉េចទេព្រោះក្នុងលបឿនដែលលឿនខ្លាំងមែនទែនអារបៀបឈឹបលោតមិនមែនជាលបឿនរបស់មនុស្សដើរក៏មិនមែនជាលបឿនរបស់មនុស្សលោតដែរគួរនិយាយថាម៉េចដូចភ្នែកកន្ទោលអញ្ចឹងណាមកឈឹបលោតភ្លើងគឺអញ្ចឹងកាត់មុខបន្ទប់គាត់មួយយប់ហ្នឹងតែម្ដងបន្ទាប់មកគាត់បានឮសំឡេងជើងរត់បានបន្តិចគាត់បានឮសំឡេងជើងឡើងកម្មចន្ទាបានបន្តិចទៀតឮច្បាស់តែម្ដងគឺសំឡេងដើរពីលើដំបូលរបស់ពួកគាត់ដើរពីលើដំបូល 100%ប៉ុណ្ណឹងអាលបឿននោះខែលោយើងមើលវាមិនទាន់ល្ងឹតតែនេះដើរលើដំបូលមនុស្សណាទៅដើរលើដំបូលនឹងកើតតតែដាក់ចដើតែធ្វើម៉េចទៅដើរនៅលើដំបូលនឹងកើតផុតពីដើរគឺរត់ពេញដំបូលនឹងតែម្ដងគាត់ប្រាប់ថាទម្ងន់ជើងដែលឮគឺធ្ងន់ខ្លាំងណាស់គាត់បានប្រាប់ថាអញ្ចេះអារម្មណ៍របស់គាត់គឺដឹងច្បាស់ហ្មងគឺអារបស់ដែលនៅខាងក្រៅនោះកំពុងតែបង្កសំឡេងជើងនោះវានៅខាងក្រៅនឹងកំពុងតែរកផ្លូវចូលមកខាងក្នុងផ្ទះរបស់គាត់ប៉ុន្តែវាហាក់ដូចជាសកម្មភាពមួយដែលរកយ៉ាងម៉េចក៏រកផ្លូវអត់ឃើញដូចមានអ្វីមួយដែលរារាំងរកផ្លូវចូលអត់ឃើញរកទ្វារចូលអត់ឃើញអារបៀបគួរតែនិយាយថាចោលចង់កោះផ្ទះអញ្ចឹងខំប្រឹងអឺតមើលកន្លែងណាទ្វារគេកន្លែងណាប្អួយគេរបៀបអញ្ចឹងគឺទស្សនវិជ្ជាមួយហ្នឹងតែម្ដងពួកគាត់វិញគឺភ័យយកតែមែនតើពួកគាត់ភ័យបែកញើសជោគទាំងម៉ាស៊ីនចក្រគាត់ដាក់លេខ16តែបែកម្នាក់នោះគឺបែកញើសជោគប៉ិនគ្រាប់ពោតត្រឹមចំណុចនេះគាត់ប្រមូលភាពក្លាហានរបស់គាត់ប្រមូលស្មារតីរបស់គាត់ស្ទុះទៅចាប់បន្តោងខ្សែករបស់គាត់ដែលជាវត្ថុស័ក្តិសិទ្ធិដែលគាត់ដាក់នៅលើក្បាលក្រែហ្នឹងគាត់ចាប់ផ្ដើមសំពះបន់ស្រន់ដល់អ្នកថែរក្សានឹកអស់ហើយខ្សែស្រឡាយខាងណាខាងណីញាតិការទាំង7សដានខាងជីដូនខាងជីតាខាងឪពុកខាងម្ដាយខាងគូតដឹងគាត់នឹកអស់ហើយវត្ថុស័ក្តិសិទ្ធិនៅលើលោកគាត់ស្គាល់ឈ្មោះប្រមាណគាត់រាប់អស់ហើយបន់ទាំងអស់គាត់ព្យាយាមបន់ស្រន់ថាធ្វើមិនក៏ដោយការពារពួកគាត់កុំឲ្យអាខាងក្រៅនឹងចូលបានឲ្យសោះគាត់បន់ទាំងញាស់ខ្លួនកំពុងតែបន់នេះគាត់ប្រាប់ថាអញ្ចឹងកន្លែងនេះគឺអភិនិហាខ្លាំងមែនទែនបងប្អូនគាត់ថានៅពេលដែលគាត់កំពុងតែបន់នេះគាត់បានដាក់យ័ន្តមួយទៀតអញ្ចឹងគាត់មានបតោងខ្សែកហើយគាត់មានយ័ន្តមួយទៀតយ័ន្តនឹងដាក់លើក្បាលតនេដូចគ្នាកំពុងតែអង្គុយបន់ស្រន់អោបខ្សែកបន់ស្រន់នេះយ័ន្តនៅលើក្បាលតនេនេះបន់ស្រន់បន់កំពុងតែបន់គាត់ក៏លេចមើលយ័ន្តរបស់គាត់នៅលើក្បាលតនេគាត់បានឃើញអ្វីមួយគាត់បានប្រាប់ថាអ្វីដែលគាត់នឹងប្រាប់ទៅបងប្អូនទាំងអស់គ្នាវាហួសនឹងនិស័យនឹងជឿតែម្ដងហើយអាចប្រាប់ថាគាត់បោកប្រាស់ក៏បានដែរតែសម្រាប់គាត់វិញគឺ 100% នៅអ្វីដែលគាត់ឃើញគឺស្រស់ពេកកំពុងតែបន់ស្រាប់តែមានស្រមោលតាបោះស្លៀកសអណ្ដែតចេញពីយ័ន្តរបស់គាត់នៅពេលដែលទស្សនវិជ្ជាលោកតាអណ្ដែតចេញពីយ័ន្តរបស់គាត់សំឡេងដែលរត់នៅលើដំបូលរបស់គាត់ទាំងអស់ស្ងាត់ឈឹងដូចចោលលុចសះចឹងបាត់ឈឹងតែម្ដងបាត់ដូចគេជប់បាត់យកតែមែនទែនគាត់ប្រាប់ថាវាជារឿងអច្ឆរិយៈពេកហើយទី1លឺអស់មួយយប់ហើយបើគាត់លឺតែម្នាក់ឯងវាមិនថាទេតែគូតដឹងគាត់ក៏លឺដែរទី2ស្រមោលតាបោះចេញពីយ័ន្តរបស់គាត់មកត្រឹមយ័ន្តចេញពីយ័ន្តហ្នឹងសំឡេងទាំងអស់បាត់សូន្យនៅពេលដែលស្ងប់ស្ងាត់ហើយពួកគាត់ក៏សង្ងំគេងរហូតដល់ម៉ោង6ព្រឹកពួកគាត់ក៏ស្ទុះក្រោកឡើងដើម្បីរៀបចំខ្លួនហើយត្រឡប់មកទីក្រុងភ្នំពេញវិញពេលដែលអូហៃវ៉ាន់ចេញពីរីសតរបស់គេហ្នឹងគាត់ក៏បានជួបបុគ្គលិកទទួលភ្ញៀវហើយគាត់មិនអស់ចិត្តគាត់ក៏សួរទៅកាន់បុគ្គលិកថាចេះអូនណាយំមិញតែម៉ោង11:12ពួកឯងមានឡើងទៅប្រមូលអីវ៉ាន់ឡើងទៅប្រមូលជាក្រានអីនៅវេរណ្ដាបងអត់ពួកគាត់ក៏ធ្វើមុខឆ្ងល់របៀបថាបងឯងនិយាយគេហើយគាត់ក៏បានឆ្លើយថាចេះអត់ទេបងច្បាប់តើតែភ្ញៀវចេញទៅបានពួកខ្ញុំមានសិទ្ធទៅប្រមូលបានឬត្រឹមតែប៉ុណ្នេះគាត់ប្រាប់ថាចម្លើយមួយហ្នឹងធ្វើឲ្យគាត់ព្រឺសម្បល់ខ្លាំងយកតែមែនតើមិនឯអន់យូគាត់ចាប់ផ្ដើមបញ្ឆេះឡានប្រមូលអីវ៉ាន់ដាក់ឡានហើយបោះចេញពីរីសតនោះយ៉ាងលឿនបំផុតដែលអាចធ្វើបាននៅតាមផ្លូវមកទីក្រុងភ្នំពេញវិញនេះគូតដឹងរបស់គាត់បានប្រាប់គាត់នៅរឿងរ៉ាវមួយទៀតអ្វីដែលគូតដឹងរបស់គាត់បានប្រាប់មកកាន់គាត់គឺអញ្ចេះយប់មិញនេះក្រោយពីចប់ហេតុការណ៍ទាំងអស់ពួកគាត់សង្ងំគេងរៀងខ្លួនទៅវិញនេះគូតដឹងរបស់គាត់បានមានសម្បត្តិនិមិត្តមួយគាត់បានឃើញខ្មោចស្រី2នាក់ស្លៀកខ្មៅមួយស្លៀកសមួយស្លៀកពាក់ជានារីបងប្អូនជនជាតិតែទាស់ត្រង់ថាទឹកមុខគួរឲ្យខ្លាចមែនទែនភ្នែករូងចូលទៅខាងក្នុងហើយខ្មៅក្រឹបអត់មានឃើញប្រស្រីអ្វីទាំងអស់អត់មានឃើញគ្រាប់ភ្នែកហាក់ដូចជាកន្លែងគ្រាប់ភ្នែកហ្នឹងគឺអត់មានអីជាវាលំហប្រហោងខ្លងចូលទៅរលាហ្មងមានម្នាក់ហោះដេញគាត់ហើយម្នាក់ទៀតរត់ដេញគាត់រត់មួយយប់ហ្នឹងនៅក្នុងយល់សពគាត់រត់រហូតដល់គាត់ភ្ញាក់ពីគេងងើបមកគឺម៉ោង6ល្មម
ពេលនឹងហើយដែលគាត់ដឹងថាសំណាងណាស់ដែលគាត់មានរបស់ការពារខ្លួនបើសិនជាមិនមានមិនដឹងទៅជាយ៉ាងណាទេយ៉ាងម៉េចនេះហើយនេះគឺជារឿងរ៉ាវទាំងអស់របស់បងប្រុសម្ចាស់សាច់រឿងយល់យ៉ាងណាដែរបងប្អូនទាំងអស់គ្នាសម្រាប់សាច់រឿងនេះជាទម្លាប់នៅពេលដែលខ្ញុំបានសាច់រឿងណាមួយពីបងប្អូនគឺខ្ញុំអត់ស្ដាប់ភ្លាមនិយាយភ្លាមទេគឺខ្ញុំតែងតែសរសេរជា file Microsoft Word អីចឹងទៅដើម្បីរៀបរៀងថាតើសាច់រឿងមួយណាមកមុនសាច់រឿងមួយណាមកក្រោយចឹងហើយទៅមិនងាយស្រួលឲ្យខ្ញុំក្នុងការយកសាច់រឿងបងប្អូនតាមលំដាប់លំដោយយកមកបកស្រាយទៅកាន់ប្រិយមិត្តទាំងអស់គ្នាសម្រាប់សាច់រឿងរបស់គាត់នៅពេលដែលខ្ញុំសរសេរគឺខ្ញុំព្រឺរោមខ្លាំងមែនទែនហើយមុននឹងខ្ញុំយកមកនិយាយគឺខ្ញុំអានមកត្រួសទៀតព្រឺរោមភាសាទៀតនៅពេលដែលខ្ញុំកំពុងតែនិយាយជូនបងប្អូននេះបើសិនជាបងប្អូនទាំងអស់គ្នាមកអង្គុយគៀកខ្ញុំណាប្រិយមិត្តទាំងអស់គ្នានឹងឃើញថាខ្ញុំព្រឺរោមខ្លាំងមែនទែនស្ដាប់ទៅខ្ញុំនិយាយដូចធម្មតាអញ្ចឹងប៉ុន្តែខ្ញុំព្រឺរោមព្រឺយកតែមែនទែនណាព្រោះទស្សនវិជ្ជារបស់គាត់គឺខ្ញុំឃើញពេញគ្រប់ផ្នែកបងប្អូនខ្ញុំមិនដឹងនិយាយថាម៉េចគឺវាពេញផ្នែកតែម្ដងដែលខ្ញុំឃើញថាអូសាហាវសាច់រឿងនេះសាហាវយកតែមែនទែនមិនដឹងថាបងប្អូនណាខ្លះដែលបានជួបប្រហាក់ប្រហែលជាមួយគាត់មិនថានៅតំបន់ហ្នឹងទេអាចថានៅតំបន់ផ្សេងក៏ដោយប៉ុន្តែសម្រាប់ខ្ញុំបងប្រុសដូចត្រូវឆ្នោតធំអញ្ចឹងណាអញ្ចឹងវាហាក់ដូចជារឿងរ៉ាវដែលគាត់បានជួបគឺបង្កដោយខ្មោចស្រីដែលជាជនជាតិ2នាក់ដែលស្លៀកសមួយស្លៀកខ្មៅមួយហ្នឹងដែលព្យាយាមបង្ហាញគាត់បន្លំធ្វើជាគាត់នៅឈរនៅកិច្ចដើមើលទៅគូតដឹងរបស់គាត់ព្យាយាមបង្កហេតុនីមួយឬក៏តាំងពីបង្ហាញខ្លួននៅកណ្ដាលព្រែកដាក់ទៅបងប្រុសស្ញាញ់ចាញ់ថ្មិញសស្ញាទៅអញ្ចឹងទៅគឺទស្សនវិជ្ជាទាំងអស់វាសាហាវខ្លាំងពេកបងប្អូនមិនដឹងគួរនិយាយថាម៉េចតែវាសាហាវយកមែនតើខ្ញុំអត់អាចចំអាយឃើញថាបើសិនជាខ្ញុំនៅក្នុងបរិយាកាសមួយនឹងខ្ញុំនឹងធ្វើបែបណាប៉ុន្តែទោះជាយ៉ាងណាក៏ដោយបងប្អូនមានចាប់អារម្មណ៍ទេគាត់មានវត្ថុស័ក្តិសិទ្ធិមានទាំងយន្តមានទាំងខ្សែកសម្រាប់បងប្អូនទាំងអស់គ្នាខ្ញុំមិនថាគួរតែមានឬមិនគួរមានអីទេអានឹងជាសិទ្ធិសម្រេចរបស់បងប្អូនធ្វើបែបណាសនុកចិត្តក៏ធ្វើបែបហ្នឹងទៅតែបងប្រុសគាត់ជាអ្នកជឿគាត់អ្នកជួបច្រើនប៉ះរឿងអាគមគេធ្វើអំពើអំព័ន្ធអីច្រើនទៀតចឹងគាត់ចាំបាច់ត្រូវមានរបស់ស័ក្តិសិទ្ធិការពារខ្លួននឹងឯងហើយរបស់ស័ក្តិសិទ្ធិបងប្អូនតែងតែមានចង្អុលទេបងប្អូនអារបៀបថាយើងពាក់ខ្សែកប្រាស់តែបានដាស់ហើយអញ្ចឹងទៅឬក៏បានមកពីគ្រូណាឬក៏បានមកពីប្រជាជនប្រសងអង្គណាអញ្ចឹងចង់ដឹងថាស័ក្តិសិទ្ធិអត់របៀបអីអញ្ចឹងត្រូវទេបងប្អូនឬក៏ជារូបតំណាងមួយទេប៉ុន្តែសាច់រឿងជាច្រើនដែលខ្ញុំបានចែករំលែកជូនទៅបងប្អូនតាក់ទិនជាមួយនឹងរបស់ស័ក្តិសិទ្ធិសំបីតែសាច់រឿងមួយដែលបងប្រុសដែលគាត់ទិញឡានថ្មីគាត់គិតថាជាជំនាញឡានណាប៉ុន្តែជាដួងវិញ្ញាណអ្នកតាមថែរក្សានៅក្នុងបន្តោងរបស់គាត់ជាដើមឡាសាច់រឿងច្រើនមែនទែនគឺតាក់ទិនពីជុំវិញរបស់ស័ក្តិសិទ្ធិនឹងតើគួរតែបកស្រាយបែបណាគួរតែបកស្រាយថាចេះដើម្បីស្រាយចម្ងល់បងប្អូនបើយើងរាប់ពីបារមីធំឥឡូវឧទាហរណ៍ថាព្រះអង្គដង្កើសួរថាតើនៅកន្លែងព្រះអង្គដង្កើនេះព្រះអង្គដង្កើអាចនៅក្នុងរូបរបស់គាត់24ម៉ោងលើ24ម៉ោង365ថ្ងៃលើ365ថ្ងៃអត់មិនទេបងប្អូនមិនទេព្រះអង្គក៏មិនមែននៅក្នុងរូបសំណាក់នឹងរាល់ថ្ងៃរាល់ពេលរាល់វេលាដែរវាហាក់ដូចជាបងប្អូនទាំងអស់គ្នាធ្វើជាមេរបស់គេក៏បងប្អូនមិនច្បាស់ថានៅក្នុងការិយាល័យ7ថ្ងៃដែរត្រូវទេបងប្អូនក៏មិនច្បាស់ថានៅការិយាល័យ8ម៉ោងដែរត្រូវទេបងប្អូនប៉ុន្តែអ្វីដែលយើងអាចប្រៀបធៀបបានគឺបងប្អូនមានកូនចៅបងប្អូនមានក្រុមការងារអញ្ចឹងបើសិនជាគេមករកបងប្អូនទាំងអស់គ្នាឧទាហរណ៍ថាយកលិខិតអញ្ជើញឬក៏លិខិតស្នើសុំអីមួយមកកាន់បងប្អូនទាំងអស់គ្នាបើមិនជួបបងប្អូនទេគឺជួបកូនចៅឬក៏ក្រុមការងារនឹងឯងដែលជាអ្នកយកសារទាំងអស់ហ្នឹងយកទៅឲ្យបងប្អូនកន្លែងហ្នឹងតើនេះបងប្អូនអញ្ចឹងក្នុងករណីនេះហើយគ្រប់អង្គបារមីដែលធំប្រចាំព្រះរាជាណាចក្រកម្ពុជាប្រចាំផែនដីទាំងមូលគាត់តែងតែមានកូនចៅគាត់តែងតែមានដៃជើងបរិវារតូចបរិវារធំមានមេតបមរិញគង់វាលជាដើមឡាក់មានច្រើនខ្លាំងមែនទែនដែលទុកឲ្យធ្វើការឲ្យគាត់ណារបៀបអញ្ចឹងគួរនិយាយអញ្ចឹងក្នុងករណីនេះហើយឧទាហរណ៍ថាបើសិនជាបងប្អូនយករបស់ស័ក្តិសិទ្ធិមួយទៅប្រសិទ្ធិវាអាចមានករណីពីរករណីទី1អស់អង្គបារមីចាត់តាំងបរិវារណាម្នាក់ដែលស័ក្តិសមឋានៈទៅជាមួយនឹងអ្វីដែលអាចអាស្រ័យបុណ្យជាមួយនឹងបងប្អូនបានឧទាហរណ៍ថាបងប្អូនជាតិមុនជាទេវតាជាន់ខ្ពស់អីចឹងទៅអញ្ចឹងគេមិនអាចឲ្យកូនចាប់កូនព្រៀបមកមើលបងប្អូនបាននេះគេប្រមាណមើលនិស័យហើយគេដឹងថាតើតែមេតបអង្គនេះឬក៏តើតែបរិវារអង្គនេះកម្រិតលេខ1កម្រិតលេខ2អីចឹងទៅមកតាមថែរក្សាបងប្អូនឧទាហរណ៍ថាអញ្ចឹងគាត់អាចចាត់តាំងបរិវារណាម្នាក់ដែលស័ក្តិសមប្រស្រ័យបុណ្យឬក៏ស័ក្តិសមជាមួយនឹងឋានៈយសរបស់បងប្អូនឲ្យមកថែរក្សាបងប្អូនដោយមានវត្ថុស័ក្តិសិទ្ធិដែលបងប្អូនយកទៅដាស់ហ្នឹងធ្វើជាសំណឹងស្គាល់ពាក្យសំណឹងទេបងប្អូនសំណឹងវត្ថុតាងឧទាហរណ៍ថាបងប្អូនយកអញ្ជៀនរបស់បងប្អូនទៅបញ្ចុះឬក៏យកទៅដាស់អញ្ចឹងអញ្ជៀនមួយហ្នឹងហើយជាសំណឹងនៃអស់អង្គបារមីករណីទី2ក៏អាចបានថានៅពេលដែលដាស់របស់អស់ហ្នឹងហើយបារមីអង្គមួយហ្នឹងជាអ្នកដំណញៀនជាមួយនឹងរបស់មួយហ្នឹងតែម្ដងអញ្ចឹងបានន័យថាទ្រង់ឬក៏ព្រះអង្គឬក៏បារមីអង្គហ្នឹងឬក៏គាត់និយាយស្រួលចាស់មិនបានមកស្ថិតនៅក្នុងរបស់មួយហ្នឹងទេតែរបស់មួយហ្នឹងនៅពេលដែលបងប្អូនកាន់ជាប់ខ្លួនវាមានចំហាយញៀនរបស់គាត់នៅក្នុងហ្នឹងនៅពេលដែលបងប្អូនទាល់ឬក៏មានអាសន្នឬក៏អន់ក្រកន្លែងណាបងប្អូនអាចបន់ស្រន់ទៅគាត់ទៅវត្ថុមួយហ្នឹងវាហាក់ដូចជាទូរស័ព្ទឯកជនរបស់បងប្អូននិយាយជាមួយគាត់អញ្ចឹងខ្ញុំបញ្យល់ប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាចយល់បានហើយបើសិនជាបងប្អូនគិតថាខ្ញុំបកស្រាយនឹងអត់ត្រូវទេសូមបងប្អូនមេត្តាជួយណែនាំហើយនឹងជួយបង្ហាត់បង្ហាញដល់ខ្ញុំផងតាមរយៈ comment ឬក៏ private chat មកកាន់ page កម្មវិធីជាអ្វីដល់ហើយអរគុណណាស់សម្រាប់ការតាមដានសង្ឃឹមថាការបកស្រាយរបស់ខ្ញុំមិនធ្វើឲ្យបងប្អូនទាំងអស់គ្នាខកបំណងនោះទេអរគុណការត្រង់ត្រាប់ស្ដាប់និងចូលមករស់នៅក្នុងបរិបទនីមួយៗនៃម្ចាស់សាច់រឿងដែលបានចែកមកកាន់កម្មវិធីជាអ្វីសម្រាប់បងប្អូនដែលមានសាច់រឿងដែលល្អសូមមេត្តាចែករំលែកមកកាន់កម្មវិធីជាអ្វីជា PDF ជាសំឡេងជាការសរសេរជាសារបែបណាក៏បានដែរតាមរយៈ Facebook Messenger ហើយអរគុណខ្លាំងមែនទែនសម្រាប់ការបរិច្ចាគរបស់បងប្អូនមកកាន់កម្មវិធីជាអ្វីតាមរយៈ QR Code ដដែលអរគុណមែនទែនសម្រាប់ការគាំទ្រនំប៉័ងហោះតាំងពីដើមរហូតដល់ចប់គូបញ្ជាក់ជូនទៅបងប្អូនទាំងអស់គ្នាថានំប៉័ងហោះនៅពេលនេះគឺពួកយើងបានត្រៀមខ្លួនសម្រាប់បម្រើក្នុងកម្មវិធីរបស់បងប្អូនជាប្រភេទនំប៉័ងហោះ mini ទូចៗខ្ជូត
សម្រាប់បម្រើជូននៅភ្ញៀវកិត្តិយសរបស់បងប្អូនដែលចូលរួមនៅក្នុងកម្មវិធីមិនថាជាកម្មវិធីអ្វីនោះឡើយបើបងប្អូនចាប់អារម្មណ៍ចង់ដឹងថាតើនំប៉័ងហោះរសជាតិបែបណាសូមកុំភ្លេចតាក់ទងទៅ page នំប៉័ងហោះដែលមានលេខទូរស័ព្ទនៅកន្លែងហ្នឹងហើយបើចង់ដាក់នៅក្នុងកម្មវិធីក៏អាចតាក់ទងទៅតាម page មួយនោះផងដែរពីពេលនេះខ្ញុំបាទសូមជូនពរឲ្យបងប្អូនទៅទីចិត្តទីឆ្ងាយជួបតែមនុស្សល្អជួបតែរឿងរ៉ាវល្អៗរកទទួលព្រានមានបានប្រកបអាជីវកម្មប្រកបការងារប្រចាំថ្ងៃមានតែលទ្ធផលល្អគួរឲ្យគាប់ចិត្តសូមសេចក្តីសុខសេចក្តីចម្រើនកើតមានចំពោះបងប្អូននិងក្រុមការងាររបស់បងប្អូនព្រមទាំងក្រុមគ្រួសាររបស់បងប្អូនសូមឲ្យជីវិតគូរបស់បងប្អូនជួបតែភាពផ្អែមល្ហែមដូចទឹកឃ្មុំចឹងអរគុណសម្រាប់ការធ្វើជាប្រិយមិត្តស្មោះស្ម័គ្ររបស់កម្មវិធីជាអ្វីនៅពេលនេះខ្ញុំបាទវិទូសូមអរគុណនិងសូមជម្រាបលាយើងសន្មតថាជួបគ្នានៅអេពីសូតក្រោយ